See, look what my mom and lunch is like, go out there. Somebody got banned, look, go. Got time, and look at me, look, oh, eh. My young guy. And then the pipe, boo, boo. ไอ้ก็กะลงแม่ลอกไอ้ก็กะลงแม่ลอกจับหน้ามันหาบ่ได้ชอบพกให้ลังมาไว้ในตักมันสะอาดไอ้ดอกสบู่เลียบสาวเจือกะอ่างสะอาดบาดគ្នាมา12เนี่ยประมาณเนี่ยเตวิเดชสาดอันนอดอัพทวมคลังนาลูกปัจจุบันกูดกรึ่มสะเสร็จละอ้อโฮไฮใกล้กับปัจจุบันไอ้สะเสร็จตะเปี้ยเจมัยไอ้ต้องบงตะกวาเอ้ชุบเคยไปตะตัวเต้ใช่ไงใช่ไงใช่ไงซุซุอัพเมียนปลายสลับเต้แต่ดำคลุนไอ้ตึงชุบสมโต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 โปรชุบแล้วมันแน่ไอ้อัพเมียนอาเจ้าเต้ชุบมันเห็นหนังบองเต้ខ្ញុំសុំមករស់មករស់បងអើខ្ញុំធ្វើអីខ្ញុំធ្វើឲ្យពួកបងឯងបានជាប់គង្គក់តែស្រែងដល់បែបមកភ្លឺបងឯងតែពីទៅដល់ពីនេះខ្ញុំមិនបានចង់មកពីណាដែរបើមានគេចូលមកជិះក្រុមចូលកុំតែខ្ញុំច្រឡំធំឲ្យអាម៉ាចង់បានទៅលើឲ្យលឿនចង់ខ្ជិលចង់ដាក់ខ្ញុំប្រាសមែនទេចង់បានចំណាប់អារម្មណ៍ពេកតែមានប្រសិទ្ធទេ Yes I am a fucking dirty DOG Your motherfucking scuzzy don't mess with me Come here suck my cock ខ្ញុំសុំមកគាត់ទៅអ្នកគ្រប់គ្រងទាំងអស់ដែលតែទៅ stay with me អូខេសៀមម្នាក់មួយសិនមកនឹងលូតេជួយចាំបានថាប្រហែលជា1ឆ្នាំមុនមេកមើលពេល2នាក់បាននិយាយមកកានខ្ញុំថាមកខ្ញុំធ្វើរបាយផុតគេបែរឯងមកចិត្តនេះកែងជើងអីណាសាំហ្មងណាអូខេមកមកតាគ្នាសេហើយនៅអូមកតាគ្នាសេហើយនៅចំចេះរ៉េបទៀតចាស់ទាំងរ៉េបចាស់ទាំងលក់ម៉ូតូជាមួយជីវិតដដែលដែរប៉ុន្តែមិនណាលះបង់ការងារដែលខំតស៊ូរត់ឆ្នាំរកខែយកគួរយកមកកិនធ្វើឲ្យចិត្តឈឺរហ័សចង់គេចចេញឲ្យផុតតែចិត្តមកវាយអាជីវិតរកខែជួខ្លួនជួភ្លាមមិនដឹកជាស្អីទេស្អីទេវើយអស់ពីមួយចូលមួយជួបតុកជួបព្រួយតស៊ូគ្មានអ្នកជួយបងប្រាំក្រោមឈរដាក់ទៅមុខដល់ខ្លួនឯងលេខទូរស័ព្ទអូខេមកមកតាគ្នាសេះឲ្យណៅណងចង់មើលម៉ូតូអីគេចិត្តកាច់ចាប់ផ្ដើមចង់មើលម៉ូតូអីតើមើលតើចិត្តទេបានឃើញអីសិនថាអីសិនថាមានអីបងសម្ដែងចិត្តអីសិនថាមានតែមានតែអមមីឃីងនិយាយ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 អបយោជអបយោជអបយោជមិនដែរឃើញគាត់មកធ្វើប៉ុន្តែខ្ញុំមិនដែរឃើញគាត់ធ្វើពេលគេធ្វើគាត់ថាមិនគាត់មិនចេះធ្វើគាត់ខំនិយាយឯងមកមកប៉ុណ្ណាណៃយោខ្ញុំឃើញតែគាត់និយាយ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 បើសិនជាចង់ជោគជ័យគាត់ស្ដាប់គេនិយាយត្រូវជឿជាក់លើខ្លួនឯងមានមានបានគេនិយាយតែថាគាត់អីលើពីសមត្ថភាពរបស់ឯងការងារយើងតែជាអ្នកធ្វើឬក៏គេអ្នកធ្វើទៅគេប្រាប់ខ្លួនឯងគេបានត្រឹមតែជួបសពស្ដាយឯងអ្នកអន្តរាយគឺយើងខ្លួនឯងអត់ប្រយោជន៍អបយោជន៍អបយោជន៍មិនដែរឃើញគាត់មកធ្វើគាត់លឹកគាត់លួចទៅអមចិត្តឥឡូវសាសិនណាបញ្ឆេះឲ្យមើលសាម្នាក់មួយសិនបានណែចុះគ្មានសំចៃចាញ់គេកាប់ដៃអានោះអញ្ចោះអានោះត្រូវស្មានមិនត្រូវអត់ពីអូនអត់ពីអូនអត់ពីអូនមិនដែរឃើញគាត់មកធ្វើនិយាយនិយាយ
ប្រយ័ត្នរំទេះបាញ់ខ្លោចក៏ហកគេថាដំរីសហាយចំណេញថ្មីដៃអានឹងគេហៅធម្មតាកាតែឯងចិញ្ចឹមសមោចថាដំរីសហាយចំណេញថ្មីដៃខ្ញុំមកថាអ្នកខុសគ្រាន់តែនិយាយកាត់ខ្លួនឯងខ្លីខ្ញុំប្រម20យីអានេះសំបីតំណែងណាវៃគេឲ្យប៉ុន្មានអូខេគ្រប់នឹងជំរាបសួរដល់អតីតជនជាតិថ្មីទាំងអស់គ្នាអូខេ welcome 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 ចាក្រុមជំរាបសួរចាញ់ពីហាងប្រាក់សម័យក៏ដូចជាពេទ្យទៅទៅម៉ូតូ shop ស្វែងសូនសារជាថ្មីជាមួយនឹងការនិយាយអំពីសេវាកម្មបង់រំលោះម៉ូតូដែលមិនចាំបាច់មានលុយកក់មិនចាំបាច់មានអ្នកធានាមិនទាមទារទ្រព្យបញ្ចាំមិនចាំបាច់បង្កលឯកសារសិនបងទុកឲ្យយកម៉ូតូយកតាជីបានមិនថាបងធ្វើការរងចាក់បងធ្វើការសំណងបងជាអ្នកអនាម័យបងជាសន្តិសុខបងជាគ្រូបង្រៀនបងជាប៉ូលីសបងជាទាហានពេអឹមរំលោះបាញ់ទាំងអស់ជាមួយនឹងហាងយើងសេវាកម្មបង់រំលោះដែលបងកាន់តែក្រដាស់ពីអបតោថតចំឡងចូលមកបបាម៉ូតូយុទ្ធជីវសេវាកម្មបងរមួនដែលបងមិនច្បាស់ចំណាយលុយមិនសមបាច់តាម100មីលីម៉ាកម៉ាសែនក៏បានម៉ូតូយុទ្ធជីវបងជប់ឯកសារ3មុខសម្រាប់បងអ្នកធ្វើការអតញ្ញត្តិបានសភៅគ្រូសាលិខិតបញ្ជាក់ប្រាក់ខែបង្ការឯកសារ2មុខសម្រាប់បុកម្នាក់ក៏ជាអ្នករស់ស៊ីអតញ្ញត្តិបានមួយសភៅគ្រូសាមួយមិនមានលុយកក់មិនមានអ្នកធានាមិនទៀមទាទ្រព្យបញ្ចាំអ្វីដែលកាន់តែពិសេសជាចូលឆ្នាំទៀតចូលឆ្នាំឆ្នាំចាអឺចូលឆ្នាំឆ្នាំនេះចុងខែនេះគេឲ្យឈប់5ថ្ងៃតើខែ9ភ្ជុំទៀតអូយអញ្ចឹងបងមិនចាប់ដាច់កាន់លុយ3-4000ដុល្លារមកទិញម៉ូតូទេមិនទេបងຕົកលុយចាយចូលឆ្នាំຕົកលុយចាយភ្ជុំបងមិនចាប់ដាច់ទីឡានឈ្នួលឡានក្រុងទៅស្រុកទេមិនបាច់ទេបងបងកាន់តែកដោ3មុខមកប៉ះបានម៉ូតូយកអតញ្ញត្តិបានសភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែកាន់ឯកសារ2មុខបងរស់ស៊ីអតញ្ញត្តិបានមួយសភៅគ្រួសារមួយអត់លុយក៏អត់អ្នកធានាអត់ក៏ប្រចាំចាប់2-3ថ្ងៃបានម៉ូតូយកជិះមានលុយចូលរួមមិន200-300ដាក់ប្រាក់បាច់ថ្ងៃដាក់ខែបលងាយមានលុយចូលរួមមិន600ទៅ700ដាក់ឯកសារភ្លាមបានម៉ូតូយកជិះភ្លាមសាយតលឿនចូលឯកសារមកយកឯកសារមកយកឯកសារមកដាក់ពាក្យជាមួយនឹងហាងប្រាក់សម្បត្តិអូយកុំតន់ជឿតើឲ្យមកសាក់មកសាក់ជាមួយនឹងហាងប្រាក់សម្បត្តិសាក់មិនអស់លុយខ្លាច់ឯងនឹងសាក់បានសាក់មិនអស់លុយស្មាននេះក៏នៅតែមានអតីតជនចាញ់ទៅទៀតហើយបានចាញ់ទៅទៀតបងមកបេក្រោនឯកាឡើយបងញ៉ាំបបាញ់ណានហាងបាញ់ណានហាងបងអត់លុយអត់កប់អត់ស្លាប់អត់ចូលលុយបងអត់ចូលលុយបងអាឡាជិះកាច់ចាប់ដាក់សុំមើលម៉ូតូអីបាទបងសុំមើលម៉ូតូចាំមើលម៉ូតូគេតាឡាជិះកុំអន់តាឡាជិះសុំមើលជិះជួយបងមើលក្នុងកាឡៃជិះបងមើលក្នុងកាឡៃមកតាំងថ្មីអូតូដាក់លេខឆ្កលលេខបងមកទាំងអស់បងសំខាន់ CP CB ចាំតាំងចូលមក3គ្រឿងចុងក្រោយទៀតណាតាំងយកមកបងទាំងអស់កាត់មក5-10គ្រឿងឡាសា3បាទសា3គ្រឿងបងកាត់មក5-10គ្រឿងឡាសា3គ្រឿងកាត់មកអីអូយលោកដាច់ខ្លាំងសាហាវសេរីឆ្នាំបុណ្យផលិតនៅឆ្នាំ2001ជា2020ណាស់តែមានកែជិះណាស់តែមានការគនត្រួតជួបការគនត្រួតជាមួយហុងដាស៊ីប៊ីមិនលោមិនសានមិនកលិមិនហើយសុំមិនតសមាជិកចាញ់ហើយអត់យកចាញ់មកអត់យកចាញ់បីដងថ្ងៃបងចាស់អូយសេមេប្រាប់មិនរងថ្ងៃរងថ្ងៃខ្ញុំជិះរងថ្ងៃណាបាទឡើយបានចំណាយបងបាទទេបងហៀវគាត់មកទិញជុលសិតទិញលុយសតទិញលុយសិតក៏បានរំលោះក៏បានជួបម៉ូតូចាស់វាយដល់ម៉ូតូថ្មីក៏បានបាទបាទទាំងអស់ដែរឥឡូវជិះកាច់ចាប់ដាក់ជិះ CB ឲ្យមើល CB ប្រហែលវាយូបាទ240បង240វាយូសុំអឺសុំការសែម្នាក់មួយម្នាក់មួយការសែបងម្នាក់មួយម្នាក់មួយសែឲ្យបងប្អូនធ្វើបងប្អូនធំហ៎អូយសែឲ្យចាប់ដាក់ធ្វើបងប្អូនបងប្អូនហ៎នេះចាប់មករហូតហីអូយសែឲ្យចាប់ដាក់ធ្វើបងប្អូនធំហ៎អូយសែឲ្យចាប់ដាក់ចាប់ដាក់បងនេះសេហាចាប់ដៃធ្វើបងប្អូនធំហ្មងតើបងប្អូនធំហ្មងគេមិនអស់យកច្រើនទេអូយបើជាតាក់មាត់បាទបើជាមកចិត្តទេបងអើយម៉េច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 បាទស្អែកច្រើនទៅមិនស្អែកច្រើនទេបងច្រើនមកច្រើនមកឥឡូវសុំជួបបងប្អូនទាំងអស់គ្នាស្អែកបានទេបាទសុំជួបថ្ងៃស្អែកបងអូយកាលីមហៃសូស្វែកស្វែកនេះបាទតើសម័យតាមបងកាលីមហៃសូតើសម័យស្រីប្រុសជីបានដូចគ្នាបាទជីបានដូចគ្នាយាយតើថ្ងៃនេះលេងខ្លួនមកអែមមកអែមតាមចៃជួនបងប្អូនមក freestyle អូអូសេបីហងណាសេបីស្រីប្រុសជីបានដូចគ្នាជីបានដូចគ្នាបងធ្វើការរងចាក់ធ្វើការសំណងអ្នកអនាម័យសុនតែសុខគ្រូបង្រៀនបលិទ្ធហានពេលអំបងបានទាំងអស់បានទាំងអស់សេវាកម្មបងរមួលរក្សាការសម្ងាត់ជូតបងអូហើយសុំបីតអ្នកចាត់ខាងបងកងមកដឹងដែរថាបងបងរមតោយកម៉ូតូចតជីបានមកខាចាប់បងលុយបាទចាំបងលុយអែមម៉ែអែមម៉ែអែមតាមបង
អូយស៊ីប៊ី 400cc 400cc បងតាតាប៉ុន្តែលក្ខ2កុងតឺន័រម៉ូតូកុងតឺន័រមិនចាប់ប្រុសស្រីជីបានដូចគ្នាបាទជីបានដូចគ្នាផលិតនៅឆ្នាំ2004ជី10/2020អូហុយនៅតែមានកែជីគិតជាអាយុកាល6ដល់ឆ្នាំអាយុកាល6ដល់ឆ្នាំបាទជាក្មេងប្រុសវិញបែរសម្លេងតិចតិចអីបាទចិត្តកំឡងហើយបងពេលឆ្នាំទៀតគ្រប់អាយុមកអូហុយតាដឹងប្រពន្ធឲ្យតាឥឡូវចូលប្រពន្ធតា6ដល់ឆ្នាំមកអូហុយបងអត់ចាមិនដឹងអីអត់អត់ចាអត់ប៉លិបអត់ហើយសតសម័យអត់ចូលលុយ 400cc បងសេបេ 400cc បងសម្បត្តិចិត្តអូយតាមមិនដឹងរកដាក់ពន្ធត្រលាក់មក2កុងត្រណើអូហុយរំលោះមួយខែ90ដុល្លារមួយខែ90ដុល្លារបងស្រីប្រុសជីបានដូចគ្នាជីបានដូចគ្នាបងធ្វើការរំចាក់ធ្វើការសំណងអនាម័យសន្តិសុខគ្រូបង្រៀនបលិទ្ធហ៊ានពេលអំបងបានដូចគ្នាធ្វើការតបធ្វើការធំរស់ស៊ីទៅរស់ស៊ីធំបងបានដូចគ្នាបងបានដូចគ្នាបងអញ្ចឹងបងបងតែចុះឯកសារមកដាក់ពាក្យទាំងអស់គ្នាបាទថ្ងៃអាទិត្យទៅឯកសារបងពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យទៅពីម៉ោង7បាត់ដល់ម៉ោង8ជប់អូយអញ្ចឹងបងមើលតែគាត់ចង់បានបងតែគាត់ចង់បងរមូររស់រាន់មកបាទរស់រាន់កាន់តែគេចង់មើលបងឲ្យគេចិត្តតលាក់ជាខមមិនតលាក់ជាសំនួរបាទតលាក់ជាខមមិនមកបងតលាក់ជាខមមិនតលាក់ជាសំនួរជាជូនបងមើលក្នុងការឡាយទាំងអស់បាទគាត់ថាចង់បានកក់ពាក់កណ្ដាលបានមកបងកក់ពាក់កណ្ដាលមុនដាក់ភ្លាមចុះភ្លាមដាក់ភ្លាមចុះភ្លាមមាន3លក្ខខណ្ឌឲ្យបងជ្រើសរើសលក្ខខណ្ឌទី1អត់លុយក៏អត់លក្ខខណ្ឌទី2អត់មានលក្ខខណ្ឌទី1អត់មានលុយក៏អត់មានអ្នកធានាអត់មានទ្រព្យប្រចាំចាប់ពីបងឯងបានម៉ូតូលក្ខខណ្ឌទី2មានលុយចូលរួមមិន200 300ដាក់ប្រាក់បាច់ថ្ងៃដាក់ថ្ងៃបានល្ងាចលក្ខខណ្ឌទី3មកមានលុយចូលរួមមិន600ទៅ700ដាក់ឯកសារព្រៀបបានម៉ូតូចូលទៅជាភ្លាមមិនតន់ជាបងម៉ាសាម៉ាសាជាមួយនឹងហាងប្រាក់សម្បត្តិសាក់មិនអស់លុយខ្លាច់អីនឹងសាក់បាទតាមម្ដងលុយទេឥឡូវចាំមើលម៉ូតូគេបាទបងចាំមើលម៉ូតូតលាក់ជាខមមិនតលាក់ជាសំណួរជីជួយបងមើលក្នុងកាឡាយទាំងអស់បាទជីជួយមើលក្នុងកាឡាយបងអាចជ្រើសរើសបងក្នុងមួយខែចិត្តមួយខែ8មួយខែ9មួយខែ100តាមសមត្ថភាពរបស់បងគេមិនឲ្យបងបងច្រើនច្រើនទេអត់ឲ្យបងច្រើនច្រើនសេវាកម្មបងរមួតដាក់បងមិនចាប់បាច់ចំណាយលុយសុំបាច់តាមម៉ាសែនយកមកទិញម៉ូតូអូហើយសេវាកម្មបងរមួតដាក់បងមិនចាប់បាច់មានតាំងពីអ្នកប្រៃប្រពន្ធមកឆោឈ្មោះមិនបានទេបងអាយុចាប់ពី18ឡើងទៅបងបានបានហើយបងអាយុចាប់ពី18ឡើងទៅបើចាប់បាច់សុំលុយម៉ាក់ប៉ាមកទិញម៉ូតូដូចមុនទេយកលុយមកតែចាសេវាកម្មបងរមួតរក្សាការសមត្ថជំនងរក្សាការបងជាបកគោម្នាក់ឯងដែលមានសមត្ថភាពដែលអាចរកលុយទិញម៉ូតូខ្លួនឯងជិះបានទេបានលុយមែនទេបងតែមិនតបងជាបកគោម្នាក់ខ្ញុំឲ្យមេដៃបើទៅបងមួយបងបងណាដែលគាត់មិនចូលចិត្តប្រើលុយម៉ាក់ប៉ាមកទិញម៉ូតូឥឡូវសុំបេះដែរបេះដូងមេដៃបាទសុំបេះដូងមេដៃបងជាបកគោម្នាក់ដែលមានសមត្ថភាពបំផុតអូហុយបងទិញរបស់ដែលខ្លួនឯងស្រឡាញ់បាទអត់ចាមដែរប្រើពីកម្លាំងញើសឈាមខ្លួនឯងអូហុយបងជាបកគោម្នាក់ដែលមានសមត្ថភាពបំផុតសេវាកម្មបងរួមរក្សាការសម្ងាត់ជុំបងសេវាកម្មបងរួមអាចជួយបងបានផ្លេចផ្លេចសមម៉ូតូមួយជិះសុំមួយថ្ងៃ3ដុល្លារក៏សល់សម្រាប់បងលុយឯងអាឡូមើ R25 បាទ R25 បង R25 កំឡាំងអាឡូសុំអានមកបាទក៏សួរទីតាំងបងនៅណាទេតាំងលេខបណ្ដោយផ្លូវផ្លូវអូរស័យយាហៅហាងបងឈ្មោះប្រាក់សម្បត្តិប្រាក់សម្បត្តិតាំងតែតាំងលេខទាំង5ប្រព័ន្ធដែលបងណូតនៅលើហ្នឹងជាវៀងចូលឆ្លាំហាជាវៀងកាជូនបងតាស៊ីប្រាក់កុំចំ100ទៅ150បាទការជួយមនុស្សធានមកចាយកុំឲ្យគេស៊ីពីលើបងបាទចង់បានរបស់ល្អហើយនិតគុណភាពជ្រើសរើសចូលហាងប្រាក់សម្បត្តិជាចំណុចទី1ហាងប្រាក់សម្បត្តិគឺជាហាងដែលលក់តាមម៉ូតូលក់ទាំងគុណភាពផ្ដោតទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្នាបាទស៊ីមីបានមួយខែ90ស៊ីមីមានមួយឆ្នាំ13ឆ្នាំម៉ូតូមួយទឹកមានមួយឆ្នាំ14ឆ្នាំម៉ូតូថ្មីចង់បងប្រមាណឆ្នាំក៏បានដែរជាការសម្រាប់ចិត្តរបស់បងស៊ីអ600អត់ថ្លៃស៊ីអ600អត់5500កណ្ដាលពន្ធតម្លាក់កុងតឺន័របាទ R15 ថ្លៃណាបង R25 ម៉ូតូដែលខ្ញុំកំពុងតែជិះនេះបាទក៏ធ្វើ R15 បង R15 3000ដុល្លារជាងបទូសលេងបទូសលេងអូយ R15 ដុល្លារយក3000ដុល្លារជាងជាមួយនឹង R15 តាអស់ហើយអស់ហើយបងអស់ហើយកំពុងតាដាក់ការកំងមកទៀតការកំងមកទៀតទេបងបន្តតែខ្ញុំឡើយងាសិននៅយូរឯងអត់ទៅនៅយូរបាទនៅយូរមិនហាងប្រាក់សម្បត្តិទេហាងប្រាក់សម្បត្តិតែជនគំត្រូលចាស់ចឹងដាក់អស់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 បងដាក់អស់ដាក់អស់ថ្ងៃទី20ជួបគ្នាបងជំរាបសួរបងសំឡាញ់ចិត្តអូជំរាបសួរបងហើយឈ្មោះគាត់មួយបាទគាត់ឈ្មោះសាប៉ាស៊ី អូយលុយមែនតើបាទលុយកាទីថ្លៃម៉ែមកលុយកាទី899,000ដុល្លារជាង9000ដុល្លារអើបងមកយកសៀអាឡាំងយកជិះជូតមកមើលបាទ9,300មក9,300សុំយកសុំ5,000មកយកជិះយកកាទីឲ្យមើលអាចជិះយកកាទីជូតណាលុយហេតុយ៉ាងហេតុធ្វើហេតុធ្វើតាំងមកណាលុយមិនគិតថាខ្លួនឯងស្រីឬប្រុសប្រុសចង់បង្ហាញផលិតផលខ្លួនឯងថាល្អឬមិនល្អចង់បង្ហាញជូតណាលុយដល់ខ្ញុំនៅខ្មែងតែមានកិត្តិយសគ្រប់គ្រាន់សម្រាប់លោកបផតដែលមានគុណភាពជូតបងណាលុយដល់ខ្ញុំនៅខ្មែងតែមានទំនួលខុសត្រូវខ្ពស់ជូនអតិថិជនគ្រប់គ្នាចាំបងជ្រើសរើសជោគហាក់ខ្ញុំជាជ
ម្រើសទី1មិនអាចបង្ខំបំណងខាត់ពេលវេលាសំបីតាមបវៈនីតិដែលបងឈើជើងចូលមកហាក់ខ្ញុំអត់ថាបំណងទេអាខ្ញុំជឿជាមួយនឹង M25 ជួយបងមើលអា M25 បងអេ M បងប្អូនអូយអាឡាយសំជួបបងមកតគ្នាបានទេបាទអូយ M25 3000 ដុល្លារស្ដាំម៉ូតូម៉ូតូបាទ3000ដុល្លារតាមរកលក់មួយខាងមួយតាក់មួយរហូតថ្ងៃហ្នឹងនេះបាទមកចេះទៅបងអាចជួយបងប្អូនយើងច្រើនរកលក់មួយខែ90ដុល្លារ90ដុល្លារបងអេ25មកបងដល់គ្នាបាទចាំតាមបងបាយអើស្ទុះមកស្ទុះអូយអូយអាកាប់ព្រីតាអាយុមកមកអាយុមកមកបងមកខែ90ដុល្លារជួយអេ25យកជួយបាន90ដុល្លារទេបងអូស្រីកម៉ាក៏គេមិនដែរជួយមកទេបងចាំមកអេ25មកសំឡាញ់ចិត្តបាទអូនណាអើមកតាំងឥឡូវចង់មើលម៉ូតូទៀតបាទបងចង់មើលម៉ូតូចង់មើលម៉ូតូទៀតតម្លាជិះកុំតម្លាជិះសំណួរបាទតម្លាមកបងតម្លាជិះកុំតម្លាជិះសំណួរជិះជួតមកមើលបាទក៏ជួងហងដាក់150បង3000ដុល្លារស្ដើង3000ដុល្លារតែវាឆ្នាំថែ7មកបោកបានរបស់ជួតមកមើលទៀតឥឡូវសុំផែនសុំផែនណាប៉ាត់ប្រកាសបាទសុំផែនបោកផែនបោកផែនយកកតិ8899ក៏មិនពាក់ដុកកតិបាទក៏ទៀតដុកកតិមកបងបោកផែនស៊ីបអក៏មិនស៊ីបអអុយបាទផែនពីញ៉ាំមួយណាចាយជាងគេឥឡូវសុំផែនពីមុខហ្នឹងចាពីអ្នកហ្នឹងសុំផែនដែលផ្ដាច់មុខហ្នឹងបាទសុំផែនមកបងមកមកដុកកតិឬក៏ស៊ីបអខមមិនមកបងបាទខមមិនមកបងមិនតើដល់ខ្ញុំកំពុងតែជិះជាមួយនឹង M25 បាទ M25 កំឡុង250 cc ស្ទុះមែនតើបងប្អូនបាទស្ទុះអូយអូយបាទមកខែមកខែបានមកជាមួយនឹង M25 មកខែ90យកទៅជិះខែ8ខែ10ចាប់បងលុយហៀខែ10ចាប់បងលុយបងយកមកតនេះយកទៅជិះបានមកខែចាប់បងលុយហៀចាំបងលុយគេធ្វើធ្វើការតូចហៀធ្វើការធំហៀរស៊ីតូចហៀរស៊ីធំបងមកទាំងអស់ហៀបានទាំងអស់បងតាមឯកសារ3មុខ copy អូបតថតចំឡងឲ្យ10ម៉ែមីអូនណាលេងអើមីអូនអូយលុយតែយ៉ាងបានសពគ្រួសារលិខិតបញ្ជាក់ប្រាក់ខែជិះឡានជក់មកខែឡើងផ្លឹងឡើងពេញអូយអែមែនតើអែមែនតើឥឡូវរកផានឃើញនៅបាទអូយបាទមានសាំងផាប់សិន1000ដូកកទី3នេះឯងបងដូកកទី3នេះហើយបាទទី3ម្នាក់ស៊ី3ម្នាក់អូយដូកកទី4នេះដូកកទី4នេះហើយទី5នេះដូកកទី5នេះអូយអូយអូយជួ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 យបាទដូកផានដូកកទីច្រាមែនអត់ទឹកចាញ់ក្រៅបាទអូយបាទដូកកទីបងអូយដូកកទីច្រាមែនទេអ្នកអត់ទឹកចាញ់ក្រៅត្រៀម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 ស៊ីហើយនៅបាទស៊ីហើយនៅបងស៊ីហើយនៅអត់ដាច់ជិះឯងខាងជិះយូរហើយអត់ដាច់ជិះទេបងព្រោះតើសលេងវាសាកោខើពេកបាទកោខើពេកបងជិះហើយខែរបស់មកស្ទុះប្រចាំមកទិញមកទៅអូយបាទដាច់ចឹងបងប្រហែលបយូរអត់ពី520បងអ្នកឲ្យទឹកចាញ់ក្រៅត្រៀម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 អូយ2 3អូយ2 3អត់អូយដូកាទីបង8 9 9អស្ចារ្យមែនតើចេះទៅណាក៏គេមើលដែរបាទគ្រប់សាស្ត្រគ្រប់សេរីចេះទៅណាក៏គេសរសើរដែរអូឡូគ្រប់សេរីតាមបងសំឡេងលបើកប្រាប់តបោទេអូយសំឡេងទៀតម៉ៃអើអែមអែមអែមតាមបងអូយជួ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 យចេះសាបងអ្នកមួយសិនមកបងមួយខែ90ដុល្លារ90ដុល្លារអាច្រឡំមួយខែ200ដុល្លារវ៉ាវអែមឯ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 បងទីគេបានចាញ់ចាយបិថាសម្លេងណាក់លួចជីញ័រជើងជីញ័រជើងបងអូសម្លេងសាហាវខោខើអាចេះស្រីមែនតើបងអត់អាចប្រឆាំងយូបានទេអត់បានយូទេខ្លាចបងស្ទុះមកទិញប្រទេសអស់ម៉ូតូណាលួអស់បានបបាក់ដែរបងអូយបបាក់ដែរបងមក500អ្នកអីណាចាប់បដោយចាប់បដោយបងចាប់បដោយដឹងធរណាទេក៏បងខិតសុំតែ200អ្នកបានទេបងឥឡូវប្រហែលអ្នកបាទ550បង550អ្នកឥឡូវសុំតពីអញ្ញាតបាទគេដៃយកគ្នាពីអញ្ញាតបាទឥឡូវសុំពីអញ្ញាតជួបគ្នានៅហាងប្រាសបាត់មកជួបអមហោអតើតើម៉ូតូឆប់បាទសួររត់តើតើតើឆប់បងមកសួរអត់តើតើម៉ូតូឆប់អូយបាទគាត់ថាស្អែកអើគេលេខ03មកស្អែកគាត់មកជួបឯបងអែមែនតើមកបងតាគ្នាអែមអែមតាមអែមអែមមែនតើឥឡូវជិះស៊ីបអ600ឯងជិះស៊ីបអ600ជិះស៊ីបអ600ឯងបងឃើញអ្នកលោះរៀងទូចច្រឡំហ៎ទូចច្រឡំតែបងឃើញអ្នកលោះរៀងទូចច្រឡំក៏រត់70ហ៎ក៏រត់70អេអូនរៀងក្លោចាញ់គេក្លោទេបងរៀងក្លោមួយចាញ់ឆាញ់គេមកទេអត់ចេះចាញ់គេទេបងបាយបាយធម្មតាគេញ៉ាំ3ពេលអ្នកលោះញ៉ាំដល់ប្រាក់ពេល6ពេលអូយញ៉ាំហើយយកឆ្នាំសម្រក់តាមក្រោយបាទឥឡូវសូមអានមើលបងប្អូនយើងអានអានមកអានមកណាណាអូយបងថ្លៃមកណាអូបងមិនដល់ឡាជាងណាហៀបាទ BMW បង BMW មកបងជើងមកគ្នាបាទគាត់ថា FM ដែរបង FM បែបទៅអរគុណច្រើនមែនតើស៊ីត្រូវកាយសាបឯកតារស៊ីកាន់ឯកសារពីមុខតាញាតមិនសភៅកុសាបាទចង់អ្នកធ្វើការអ្នកធ្វើការកាន់ឯកសារពីមុខតាញាតមិនសភៅកុសាមួយលិខិតបញ្ជាក់ប្រាក់ខែមួយបងមានរយៈពេលប្រហែលឆ្នាំមួយឆ្នាំដល់3ឆ្នាំម៉ូតូមិនតំមានមួយឆ្នាំដល់4ឆ្នាំម៉ូតូថ្មីបាទចង់មកប្រហែលឆ្នាំក្បាលនេះជាការសម្រេចចិត្តរបស់បងខែណា
លើហ្នឹងអត់ទេមកបងជាវឹងចោលច្រឡំហាងជាវឹងតែជួបមកតែសៀប្រះកុំចង់រយទៅប្រះហាងអូឆាចូលភេកឥឡូវមកឆាចូលភេកមកតែតាមយ៉ាលេខទូរស័ព្ទទាំង5ប្រព័ន្ធបងប្អូនមើលឥឡូវហ្នឹងបងបងតាគ្នាជិះជុំមួយនឹងស៊ីបអកកំឡាំង600 600អូអូពេលឲ្យខបយពីក្រោយអូកោះស្អីតែខោខបយពីក្រោយលយៗតែបងជាប់ជុំមួយនឹងបើជឹងបាក់តាអែមតាមតែទិញ15,000អូយបងអូយជួយស្អាតស្អាតប្រទេសវ៉ាញ់តា2500បាទអាលឿនកូនមួយបងជួយឆាតជុំហីបងឆាតជោភេខតាមយ៉ាលេខសັບបាទឆាតមកបងបកកលាក់បងនឹងធ្វើការឆ្លោតតបជួនបងភ្លាមបាទភ្លាមតាមវ៉ាវអូយអែមតាមកំឡាំងប្រាប់100អូអូ600អូអូកំឡាំង600អូអូម៉ូតូក្រដាស់ពុនត្រលាក់ពីកុងត្រណូមិនទាន់ប្រានៅស្រុកខ្មែរអូយសេរី09 09តម្លៃ5,500 ដុល្លារ5,500 ដុល្លារបងគាត់ដងវាមានអេសិចជីគូនឹងគ្នាបាទតែអេសិចហៀងគាត់មកទិញជលួយសិតឥឡូវសោះស៊ីបអូបាទសោះស៊ីបអូបងស៊ីបអូបោះសោះក៏លក់អស់ទៀតអស់ទៀតអូហូយបាទដាច់មែនទៅបងសំខាន់ដាក់ម៉ូតូអស់ដាក់អស់បងបងអស់ទាំងអស់គ្នាផ្ទុះការគ្រប់គ្រងមែនទែនផ្ទុះច្រើនមែនឥឡូវចង់ឲ្យខ្ញុំជិះហេបាទចង់គាត់ជិះហេបងស៊ីបអូ600រំលោះមួយខែ90 100ដុល្លារ100ដុល្លារធ្វើការតធ្វើការធំរស៊ីតរស៊ីធំបងបានដូចគ្នាបាទបងបានធ្វើការរងចាក់ធ្វើការសំណង់អ្នកអនាម័យសន្តិសុខគ្រូបង្រៀនបលិទ្ធហ៊ានអំបបានទាំងអស់បងបានបងស៊ីបអកំឡុង600បងកំឡុង600600អាប់កាប់ត្រីតាស្រីបោះជីបានដូចគ្នាជីបានដូចគ្នាធ្វើការរងចាក់ធ្វើការសំណងអ្នកអនាម័យសន្តិសុខគ្រូបង្រៀនបលីទៅហ៊ានពេលអំបបានទាំងអស់បានទាំងអស់តាមមិនមែនបង្ហាញតែម៉ូតូធំម៉ូតូតូចក៏មានលក់ឯណាមិនមែនទេបងសំ020លេខ020លេខ020ស្គប2 ADV តូចធំអាទឹកថ្មីអូតូដាក់លេខឆ្កលេខមិនដូចគ្នាបាទមានដូចគ្នាបងសម្លាញ់ចាំបើថាបេក្រោនអាចស្កាត់សោះអត់ចេះស្ងាត់ដកម៉ូតូថាបងអត់ចេះស្ងាត់សោះខ្ញុំពេញតែបងខ្ញុំពេញខ្ញុំណែនណែនហាងអូយបាទរំលោះមកខាជុំមនុស្សស៊ីប្អូន020កន្លាំង250អែមតែមកបើទៅនឹងអេងធូអូយលុយមែនតែបងប្រើប្រព័ន្ធ ABS ចាប់មួយស៊ីពីរអូយលុយមែនតែប្រើមិចសេសាំងតិចបងបងសិមាំងខ្លួនអូយប្រាប់តែបងកំណត់លបិនមករហូតដល់3លបឿនអូយអស្ចារ្យមានលបិនខ្លាំងមានលបិនខ្សោយមានលបិនល្មមលុយមែនតែបងចង់បាក់លបិនប៉ុណ្ណាជិះតាមប៉ុណ្ណឹងអូយអាឡូអូនជិះជុំមនុស្សលបិនល្មមជិះជួនបងមើលថាស្ទុះដល់កម្រិតណាអូយកាន់ទួតចាំតាមដល់ទួតចាំតាមដានទស្សនាបងប្អូនគ្នាជុំមួយនឹងកញ្ចក់ទូរទស្សន៍តតយម៉ូតូសបតតយសបបងគឺជាផេកដែរចាផេកដែរអីគេបងផេកដែរឡាយលក់ម៉ូតូលក់ម៉ូតូបងឡាយលក់ម៉ូតូដែលមានគុណភាពម៉ូតូដែលមានការធានាជួសជុលត្រឹមត្រូវរយៈពេលពេលមួយឆ្នាំរហូតដល់2ឆ្នាំអូយបាទផេកតតយម៉ូតូសបបងផេកតតយម៉ូតូសបបងចាំឈ្មោះទុកចាំឈ្មោះទុកមួយបងដាក់ចុះក្នុងក្រអៅម្ដងរបស់បងបងមួយអូយបងបងកុំឲ្យចុចសៀហើយចុចម្ដាយហើយចុចសៀហើយចុចម្ដាយហើយចុចសៀចុចម្ដាយបាទចុចឲ្យរិចម្ដាយរបស់ខ្ញុំមកបងស៊ីបអកំឡុង250សេសេ250សេសេម៉ូតូសេរី020អស្ចារ្យមែនតើក្រដាស់ពន្ធតម្លាក់មកពីកុងតឺន័រប្រាប់ប្រព័ន្ធ ABS បាទជាពិសេសមានអំពូលភ្លើងដល់ស្រស់ស្អាតអំពូល LED អូយបាទបាទរបស់ពីតែបងអូហូយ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 ចាំមើលអាស៊ីបអូ020រំលាយ5,000ដុល្លារជាង5,000ដុល្លារជាងដាក់លុយបងដែរហ្នឹងអើលុយដែរហ្នឹងបង5,000ដុល្លារជាងរំលោះមួយខែ100ដុល្លារជាង100ដុល្លារជាងយកស៊ីបអូនេះយកទៅជិះជិះបានមួយខែឆាប់បងលុយចាំបងលុយគេបងស្រីប្រុសជិះបានដូចគ្នាអាយុចាប់ពី18ឡើងទៅបងបានអាយុចាប់ពី18ឡើងទៅមិនចាប់បាច់សុំលុយមកបានមកទិញម៉ូតូដូចមុនទេមានការងារធ្វើមានមុខរបស់តោះខ្លួនចូលម៉ូតូចាប់តែជិះចោះបាយយកម៉ូតូជិះចោះបងស៊ីបអូកម្លាំង100 250 250ស៊ីបអូកម្លាំង250អូនអើយមែនទេបងក្របដាស់ប៉ុនតលាក់ពីកុងតឺន័រមិនតាន់ប្រើនៅស្រុកខ្មែរសេវាកម្មបងរងរក្សាការសម្ងាត់ជូនបងតតួឯកសារបងពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យអូហូយតតួពីម៉ោង7ព្រឹកដល់ម៉ោង8យប់អូយបងអូយការឯកសារណាអូយអូហូយបងប្រហែលឆ្នាំដាក់ដែរបងម៉ូតូមកទឹកមានមួយឆ្នាំ13ឆ្នាំម៉ូតូថ្មីមានមួយឆ្នាំ14ឆ្នាំចង់បងប្រហែលឆ្នាំប្រហែលណាជាការសម្រាប់ចិត្តរបស់បងការសម្រាប់ចិត្តរបស់បងគេមិនអាចបងបងច្រើនច្រើនទេសម្រាប់ការប្រាក់ខោកជាផលិតទៀតបាទខោកការប្រាក់មាន 1.5 1.6 1.7 ស្មើនឹង1000ដុល្លារកាត់តែ15ដុល្លារទៅ16ដុល្លារ100ដុល្លារកាត់1ដុល្លារចេញ60សេនបងផ្ដាច់គេឈប់តែការប្រាក់បងការប្រាក់បងមិនសល់ចឹងប្រមាណគេកាត់ចោលសុំបាយតាម100លុយខ្មែរពុះជា1000ក៏គេមិនយកពីបងដែរស៊ីបអូកម្លាំង150ចង់បាន0ហានហៀបាទក៏ចង់បាន0ហានដែរបងស៊ីបអូកម្លាំង150 020ក៏មានដែរហៀបាទមានជួនបងទាំងអស់ដែរជួនបងមើលក្រុមមួយក្រុមមួយក្រុមសេរីក្រុមដែរជួនបងមើលបាទជួនបងមើលទាំងអស់ដែរបង
มาตักทําไมออโต้ដាក់เลขฉกเลขเมียตออมีตออตามสมาเนก็น้อยแต่มีอัตถะชนโอ้อัตถะชนเยอะมันได้สงัดเด้อควบตรอคลั่งมาแต่ชุบนะฮะปรักสบัดห้างปรักสบัดคือชื่อห้างដែលลุกตังมาโตลุกตังคนตะเปียมาดอตังจังมุกจังชูอัตถะชนกับគ្នាบ่านี่คือเจียประเภทมาโตธรรมดาซีบออกําลัง150ซีซีกําลัง150ซีซีเสรี020บ่า020บ่ากําลังจังกําลัง150ซีซีเสรี020บ่า100มันแต่มองมอเตอร์กระดาษปนตําลักมาពីคอนเทนเนอร์มันต้องปราณสักขมาបងបងជួម៉ូតូនេះជាប់តែចេះជិះបានមកហើយថាបងលុយចាំបងលុយគេមិនទាន់ជាបងមកសាក់មកសាក់តែមកបងមកសាក់ជុំឲ្យនាងប្រាក់សបាត់សាក់មិនអស់លុយខ្លាច់អីនឹងសាក់សាក់មិនអស់លុយគេបងអត្តញ្ញបានសភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែកាន់ឯកសារពីរមុខបងរកស៊ីអត្តញ្ញបានមួយសភៅគ្រួសារមួយអត់លុយក៏អត់អ្នកតានីអត់ប្រាក់ប្រចាំក៏យកម៉ូតូជាប់តែជិះបានហ្នឹងហើយយកម៉ូតូជិះបានបងសេប្រអកឡាន150រៀល20អូយសាក់ទៅបងសេប្រអកឡាន150រៀល20អូយលុយទៅគេស្រីប្រុសក្មេងចាស់ប្រុសស្រីជីបានដូចគ្នាជីបានដូចគ្នាបងអាចម៉ូតូក្រដាសពឹងតលាក់ពីកងតរតនីពេលឆ្នាំខាន7មុខបងបាច់បបជួបបងពលទៀតអូយចាំបងបងដែលគាត់ចង់អាចជំនះហាងប្រាក់សម្បត្តិបងបងដែលជ្រើសរើសយកហាងប្រាក់សម្បត្តិជាចំណុចទី1មិនឲ្យបងខកបំណងខាត់ពេលវេលាសុបបាយតែមួយវិនាទីដែលបងឈឿនជើងចូលមកហាងបងបងខកបំណងទេបងចាំរូវវ៉ាន់តាមឯកសារមកបងសមាជិកបានគាត់សួរអែ15ដុល្លារមកអែ15,000ដុល្លារជាស្អាតចូលស្ទុកថ្មីបានស្អាតចូលចុះដែលសារតែម៉ូតូហេឡាយរងថ្ងៃនេះគឺលក់អស់លេងឯបងអស់លេងតាមសុបបាយតែអំថេក៏អស់ដែរអូយថ្ងៃនេះអំថេចាញ់3គ្រឿងចុយមែនតើបងចាំមកមកដល់គាត់ស្រឡាញ់ម៉ូតូណាមួយបងបងចាំមកម៉ូតូណាមួយជិតទៅប៉ះបងមកដល់គាត់ចាប់មកម៉ូតូណាមួយជិតទៅជិះរុះរាន់មកមករុះរាន់កាន់តែកាន់តែបងកាន់តែក្រដាស់2 3ស្លឹកចូលមកបបាម៉ូតូជិតទៅជិះជិះមកដល់ស៊ីបអកកឡាំង150សេសេអូយស្អាតមែនតើម៉ូតូក្រដាស់ប៉ុនតលាក់ពីគុំទៅដល់មិនតបានសឹកខ្មែរអត់អែមអត់កលិបអត់ហៃសូអត់តសម័យអត់ចូលលុយបងអត់ចូលលុយបង100មានមកកាក់ម៉ាសេននេះបងចេញយ៉ាងតាមចេញយ៉ាងបងម៉ូតូតានីពីឆ្នាំខាត7មកបងបានបបោជួយបងមួយទៀតបានលុយ2038បងភីស្អីសិន3000ដុល្លារជាង9900បង7900នៅខាងនេះបួត8000ដុល្លារជាង8000ដុល្លារជាងថ្ងៃច័ន្ទចេញទៅហើយថ្ងៃច័ន្ទចេញទៅហើយដោយសារតម្ចាស់គេមកយកអត់តបានថ្ងៃច័ន្ទយើងទៅទៀតតែជាមួយនឹងប្រភេទម៉ូតូកាវ៉ាសាគី790បាទអូយ100មែនទេបងកាវ៉ាសាគី790អូហុយបាទស្អាតតាមសេរីចាស់បញ្ចាក់ពីភាពអង្អាចកលិបហៃសូទាន់សម័យកលិបហៃសូទាន់សម័យជាប់ម៉ូតូនេះជាប់តែចេះជិះបានមួយខែចាប់បងលុយចាប់បងលុយគេបងអែមែនតើបងប្រើប្រព័ន្ធ ABS អូយលុយមែនទេប្រើប្រព័ន្ធ ABS ក្មេងចាស់ប្រុសស្រីជិះបានដូចគ្នាជិះបានដូចគ្នាបងធ្វើការរោងចក្រធ្វើការសំណង់អ្នកអនាម័យសន្តិសុខគ្រូបង្រៀនបរិយាហានពេលអត់បងបាច់ទាំងអស់បងបានទាំងអស់បងមើលជាមួយនឹង20ម៉ូតូកាវ៉ាសាគី790អូយលុយមែនទេដែលមានកម្លាំង 900cc ចាម៉ូតូក្រដាស់ពេញតម្លាក់ពីកុងតឺន័រមិនទាន់ប្រាណនៅស្រុកខ្មែរបងមើលដៃជើងរបស់ម៉ូតូរបស់នេះចាខ្ចីញ៉ាញ់ជួតបងមិនលោតមិនស្អាតមិនកលិបមិនហាយសូមិនទាន់សម័យមិនចូលលុយបងធ្វើមិនកើតដោតថ្មីជួតបងនេះការធានាជួតបងមួយឆ្នាំរហូតដល់2ឆ្នាំទៅលើពីកាយបត្តិតែមានការចុះអត្តលេខានរបស់ស្រាជួតបងបោះខ្លាំងជាម្ចាស់ម៉ូតូចាំបិញសិតតាំងពីថ្ងៃដំបូងរបស់យកម៉ូតូចេញពីហាងប្រាក់សម្បត្តិបងជួតបងមួយឆ្នាំតែបងជាមួយនឹងប្រភេទម៉ូតូកាវ៉ាសាគី790មានមួយឆ្នាំដល់3ឆ្នាំមកបងជ្រើសរើសបងចង់បងប្រហែលឆ្នាំក៏បានដែរជាការសមាជិករបស់បងដោយសារតែម៉ូតូនេះថ្ងៃច័ន្ទម្ចាស់គេមកយកហីថ្ងៃនេះគាត់ឡើងពីខេត្តមកបន្ទាន់អញ្ចឹងថ្ងៃច័ន្ទចាញ់តើបងបងតាគ្នាមកមកជាលើកចុងក្រោយមកមកជាលើកចុងក្រោយបងបងតាគ្នាដែរគាត់ចង់បានដាក់ការកំងរស់វ៉ាន់មកជាមួយនឹងការវ៉ាសគេ790អូយអូយអូយជួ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 យបាទបាទគាត់គាត់ទីបង600ដុល្លារ600 600 5000ដុល្លារ5000ដុល្លារ5500ដុល្លារ5500ដុល្លារបងច្រឡំតម្លៃបងបាទអូយបាទស្អាតមែនទេបងបាទស្អាតតាមតាមបងអូយបាទគាត់គួរការបានតម្លៃបានទេបងជាមួយនឹងប្រភេទម៉ូតូកាវ៉ាសាគី790តម្លៃ8000ដុល្លារជាង8000ដុល្លារជាងបងឥឡូវយើងមកមើលជាមួយនឹងកាវ៉ាសាគី 300cc 300cc បងកាវ៉ាសាគីនឹងចាកំឡុង 300cc អូយឆេងញ៉ាំតាមម៉ូតូមកតឹកធានាជួយមកមួយឆ្នាំរួមមួយខែ90 90ដុល្លារបងធានាជួយមកមួយឆ្នាំរួមមួយខែ90យកម៉ូតូនេះចាប់តែជិះជិះបានមួយខែចាប់បងលុយបងលុយគេបងក្មេងចាស់ប្រុសស្រីជិះបានដូចគ្នាជិះបានដូចគ្នាសេវាកម្មបងរមូលរក្សាការសម្រាប់ជួយបងអូយសំបីតអ្នកចិត្តខាងបងក៏មិនដឹងដែរថាបងបងរមូលតូបាទក៏គាត់មិនដឹងដែរបងធ្វើការរំចាក់ធ្វើការសំឡងអ្នកអនាម័យសន្តិសុខគ្រូបង្រៀនបលិទ្ធហេតុពេលអំបងបានដូចគ្នាបានដូចគ្នាបងធ្វើការតូចធ្វើការធំរស់ស៊ីតូចរស់ស៊ីធំបងបានដូចគ្នាបានបងជួបតែឯកសារ3មុខមកបានហើយអត្តញ្ញត្តិប័ណ្ណសភុគ្រូសាលិខិតបញ្ជាក់ប្រាក់ខែបងកាន់ឯកសារ2មុខបងរស់ស៊ីអត្តញ្ញត្តិប័ណ្ណមួយសភុគ្រូសា1
អត់លុយក៏អត់អ្នកធានាអត់ត្រូវប្រចាំយកម៉ូតូចិត្តទៅជីបានយកម៉ូតូជីបានយកទៅជីបានមួយខែចាប់បងលុយចាប់បងលុយគេបងជុំមុន20ម៉ូតូកាវ៉ាសគីនិនចាកំឡុង 300cc 350cc បងអែមិនតាត់មកបងប្អូនអត់លុយអត់ស្អាតអត់កលិបអត់ហាយសអត់តាត់សម័យអត់យកលុយបងអត់យកលុយបងទេបងខ្មែងចាប់រស់ស្រីជីបានដូចគ្នាអត់ជីបានដូចគ្នាបងធ្វើការតតធ្វើការធំរស់ស៊ីទៅរស់ស៊ីធំបងបានទាំងអស់បាទបងបានទាំងអស់បងជុំមុននឹងប្រភេទម៉ូតូកាវ៉ាសគីសិតអកាវ៉ាសគីនិនចាកំឡុង 300cc 350cc បងម៉ូតូក្រដាប់អមម៉ូតូមកតាក់ធានាជូនបងមួយឆ្នាំ6មួយខែ90 90ដុល្លារបងសម្លាញ់មួយខែ90ដុល្លារជួលម៉ូតូនេះជួលតែជិះជីបានមួយខែចាប់បងលុយអាយុចាប់ពី18ឡើងទៅបងបានបើសួរអេសិចដុល្លារណាបងអេសិច5000ដុល្លារជាងទៅ6000ដុល្លារជាងមានជូនបងបានមានជូនបងពី MW បង MW 10000ដុល្លារជាងបាទក៏ចង់មើលអំស្លាស់បងអំស្លាស់នៅខាងនេះបងសម្លាញ់ចិត្តយើងតែមើលអំស្លាស់នៅខាងមុខបាទអំស្លាស់ចុះចុះសុខចិត្តកាត់មកសានេះ5គ្រឿងឥឡូវអត់ដឹងថាប្រហែលថ្ងៃយើងលក់ដាច់ទេបាទចាំមើលស្អាតអស់គ្នាបងចាំតាមបានទាំងអស់គ្នាជួយមិនហាក់ប្រាក់សបាត់បើចង់ដល់ចង់ដឹងថាហាក់ប្រាក់សបាត់លក់ដាច់ឬមិនលក់ដាច់ចង់ដឹងតាមបាននេះបាទតាមបានទាំងអស់គ្នាបងជាមួយនឹងប្រភេទម៉ូតូចាំមហាអំស្លាស់អំស្លាស់បងអូនសេរីសុននឹង8តាំងខុសតាមដាច់ជួយបងតាមម៉ូតូក្តាប៉ុនតលាកូនតណមិនតប្រាំនៅស្រុកខ្មែរបងជួយម៉ូតូនេះយកទៅជិះបានមួយខែចាប់បងលុយជិះបានមួយខែចាប់រុំលុយមួយខែ80ដុល្លារតម្លៃ2500ដុល្លារឡើងមានជួយបងបាទមានជួយបងសម្រាប់ចង់បានស្លាកលេខហើយក៏មានចង់បានកដាពន្ធក៏មានអូមានចង់បានមកតុកមកពីស្រុកគេក៏មានចង់បានមកតុកនៅស្រុកខ្មែរក៏មានបាទគាត់តាមអ្នកធ្វើការត្រីឯកសារវាខ្លះបងធ្វើការកាន់ឯកសារ3មុខតាញាតបានសភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែកាន់ឯកសារ2មុខបងរស់ស៊ីអតញ្ញាតបានមកសភៅគ្រួសារ1ធ្វើការរងចាក់ធ្វើការសំណងអ្នកអនាម័យសន្តិសុខគ្រូបង្រៀនបលិទាហានពេលអំបងមកទាំងអស់រត់តកទៀតរត់តកវេធ្វើការតាមហាងតាមប្រាអូខេរំលោភបាទទាំងអស់បាទជាងទឹកជុំទូជាងដៃជាងម៉ាស៊ីនអាចាជាងឈើជាងអីជាងទៅបងបាទទាំងអស់កាន់តបៃមុខមកតែយល់បានសពពុសាលិខិតចាប់ប្រខែសូមជាទីតាំងមួយបងទីតាំងនៅបណ្ដាភ្លាវភ្លោរិស័យមុនអាឡាម៉ាទេតាមរយៈលេខទូរស័ព្ទដល់បងនោះនៅលើនោះបាទទេបងតែទាំងរយៈទេតាមរយៈលេខទាំង5ប្រព័ន្ធដល់បងនោះនៅលើនោះជាវាងចោលច្រឡំហាងជាវាកជូតបងតែស៊ីប្រះកំចង់រយទៅមរហាបងសៀវទុកកបាណាសញ្ញោទុកស្អែកមកបាទឯងមកជួប057 067 0957 0982 0812627 1តែមកឥឡូវលើកឥឡូវតែមកឥឡូវលើកឥឡូវបងបកឡាចាំតែទូទុកស័ព្ទបងអូហូយអត់ស្អាតទេបងកាវ៉ាសឹកឯច្រឡំចាំហាអំស្លាស់សេរីសុន08តែផុសតាមដែរជួយបងតែនេះពេលឆ្នាំឆាក់ប្រពន្ធមកបងបានរបរជួយបងមួយទៀតបាទបងជួយបងមួយទៀតអត់លុយអត់ស្អាតអត់កលិបអត់ហើយសោះអត់តសម័យមិនហាងប្រាក់សម្បត្តិទេអត់លុយជួយបងទេអត់លុយជួយបងទេយកតែជិះមិនកាដូថ្មីជួយបងដូថ្មីមិនល្អមកសុខមកប្រាប់មកខ្ញុំវិញអ្នកលក់ចាំអ្នកលក់ដល់ខ្ញុំចង់ឃើញបងយកតែទាំងក្តីយើងញ៉ាំតែក្តីសុខចិត្តឆ្លាតជាលើម៉ូតូរបស់ខ្ញុំចាបើបងយកទៅມັນសុខចិត្តផងខ្ញុំមិនសុខចិត្តនឹងលក់ជួយបងអត់សុខចិត្តដូចគ្នាបងអត់ទៀមទៀមបងជឿតាទៀមទៀមបងមកសាកដល់ទៀមទៀមបងមកសាកមកសាកជំនាន់ហាងតាសមាសាកមិនអស់លុយខ្លាច់ឯងនឹងសាកមិនអស់លុយទេបងឥឡូវមកម៉ូតូទៀតតឡាជាកំងតឡាជាសំណួរតឡាជាកំងតឡាជាសំណួរអ្នកលោកដល់ខ្ញុំជិះជួយបងមើលគាត់ទួស៊ីប៊ីតឡាយម៉ានស៊ីប៊ីនៅខាងមុខ150ក៏250 440មានទាំងអស់បាទ A1 តឡាយម៉ាបងA1 9ដុល្លារជាងបាទចុះ MK បង MK 3000ដុល្លារជាង020ដល់សាកតអស់ស្តុកអលីងបាទក៏ស្រាប់បានខែហ្នឹងអំស្រាប់មកខែ80ធានា2ឆ្នាំខែ7មុខបាទស៊ីបអ600អូស៊ីបអ600អូនៅខាងនេះអូនៅខាងនេះត្រាតាមតែបងស៊ីបអ600អូនៅខាងនេះហេតុចង់បានអីហីអ្ហ៎បាទចង់បានទេបងហេតុចង់មកឬក៏ហេតុចង់មករបស់ហេតុឬក៏ហេតុចង់ទេចលុយសិនបាទចង់បានមួយណាកាន់ឯកសារមកបងចង់វាយដើក៏បានចង់មករបស់ក៏បានចង់ទេចលុយសិនក៏បានណាជួយមើលហាងប្រាក់សម្បត្តិបាទបានទាំងអស់តែអត់ប្រកាន់កាញ់ញ៉ាំបងអត់ប្រកាន់មុខរបស់បងមិនប្រកាន់ថាបងធ្វើការអីអត់ប្រកាន់ថាបងរកស៊ីអីអត់ទេបងតែបងចុះតែឯកសារ3មុខក៏ពីអូតូថតចំឡងឲ្យបងចិត្តតែវិញឲ្យបងយកតែវិញមិនទាន់ជឿមកសាកមកសាកជួយមើលហាងប្រាក់សម្បត្តិសាកមិនអស់លុយខ្លាច់អីនឹងសាកសាកមិនអស់លុយទេបងអ្នកលោកដឹកខ្ញុំហ៊ានចេញមកឡាយជួយបងអូយអ្នកលោកដឹកខ្ញុំយកមកនឹងកែតយកខ្ញុំមកឡាយជួយបងមើលលុយមិនតែបងចាំបងបែបថៃបែបព្រួយបែបបរំទៅលើគុណភាពទេបាច់ទេបងអ្នកលោកដឹកខ្ញុំមានកែតយកគ្រប់ពោសម្រាប់លោកបធដែលមានគុណភាពជួយបងមានគុណភាពជួយបងចាំបងជ្រើសរើសជួយហាក់ខ្ញុំជឿជួយបំណងខាត់ពេលវេលាសុំបាយតាមមួយវិនាទីដល់បងជឿជឿចូលមកហាក់ខ្ញុំបងចំណាយតែ10នាទីបងចំណាយត្រូវកោដៅគេកោដៅតាមបងចំណាយថាវិការដែលបងខំប្រឹងរកទាំងជីវិតមកបងចំណាយត្រូវកោដៅត្រូវកោដៅបងសន្សំមួយថ្ងៃ3ដុល្លារក៏សល់សម្រាប់ការបងលុយដែរមួយថ្ងៃ3ដុល្លារផ្លេចសំម៉ូតូមួយជិះសំម៉ូតូមួយជិះចង់លោវិញបានលុយដុំលុយដុំទៀតចង់យកម៉ូតូចាស់ໄວដុំម៉ូតូថ្មីក៏បានបានទៀតបងឥឡូវកុំតាន់ណាយចាន់អត់ជិះស៊ីបអ600អស់អស់មើលម៉ូតូកដាប៉ុនតលាកុងតណាដែលមានកម្លាំង900អស់អស់កដាប៉ុនតលាកុងតណាសេរី09អូ09នេះ5500ដុល្លារបងណាមកមុនបានមុនមានតែមានតែមួយគ្រឿងឯនៅក្នុងស្តុកបាទស្អាតតែមួយគ្រឿងទេបងស្រីប្រុសជិះបានគ្នាជិះបានគ្នាបងបាទចឹងស្អែកមកតងណាស់ស្អែកមកតងបងស្អាតតែមួយគ្រឿងទេបងចឹងបងមកណែក៏ចង់បានបងណែក៏ចង់ដាក់ពាក្យបងរវល់ទៅទូឯកសារបងពីថ្ងៃចាប់ដល់ថ្ងៃ
ស៊ីបអ600អូអូបងកដាស់ពន់តលាក់ពងតណើមិនតប្រានៅស្រុកខ្មែរបងមើលរូបរាងដៃជើងរបស់ម៉ាស៊ីននេះវាបាត់វាដកដោយដៃ Wi-Fi ហ្នឹងអាចដាក់អ៊ីនធឺណិតវិញបាទអូយស្អាតមែនទេបងអញ្ចឹងមកបងអ្នកក៏ចង់បានឯកសារមកបងកាន់ឯកសារ3មុខអតញ្ញត្តិបានសភៅគូសលិខិតបច្ចេកវិខែបងកាន់ឯកសារ2មុខបងរស៊ីអតញ្ញត្តិបានមកសភៅគូសល1ស៊ីបអកំឡុង600អូអូ600អូអូឥឡូវសល់ប្រហែលមួយយូបានសល់300មួយយូ303យូអញ្ចឹងមកបងសុំសៀមអ្នកមួយបានឯងអញ្ចឹងទទួលឯកសារបងថ្ងៃច័ន្ទថ្ងៃអាទិត្យទទួលម៉ោងប៉ប្រឹកដល់ម៉ោង8ជប់ប៉ប្រឹកដល់8ខ្ញុំមកតើគ្រាស្លូឬក៏ប្រើប្រាប់មកខ្ញុំវិញហងបាទជួយខ្ញុំមកអ្នកបងបងណាជួយយ៉ាងស្លោក៏ប្រាប់មកដល់បងណាបាទបាទបាទកាលតែមួយយោអត់សមាជិកអូចង់តែងតែជួយឯកសារសម្រាប់ពីបងរបស់មកបាទពីបងរបស់មកដល់សាតែម៉ូតូដែរសលេងលឺៗជាយួតកាតែក៏ពាត់ដល់គេអញ្ចឹងមកមកតែគាត់ចង់បានអាចមកប្រជាដល់ហាងបានបាទប្រជាដល់ហាងបានទៀតបងជិះតែសាតែ20ជុំចាំយកចាញ់អូយលុយមែនទេបងហាងប្រសិទ្ធមានសេវាអាចជិះតែសាក់មុនទីងទៀតលុយទៀតបងអេហាងប្រសិទ្ធបងមកដល់គ្នាមិនលុយមិនកលិបមិនហើយសមមិនទាន់សម័យមិនហាងប្រសិទ្ធទេហាងប្រសិទ្ធគឺជាហាងដែលលក់តាមម៉ូតូលក់តាមគុណភាពផ្ដល់តាំងជំនុកចិត្តជូនអតិថិជនគ្រប់គ្នាគាត់តាមហាងប្រសិទ្ធលុយមែនបងអរគុណច្រើនមកតាន់បងសម័យចិត្តបាទអរគុណច្រើនមិនលុយមិញណាលក់ស្អីជាម៉ូតូធំមិនមើលលុយតាមបងមិនលុយមិញណាលក់ស្អីបង្ហាញពីបេតិកភណ្ឌឯងមើលបាទកុំលងទុយទេបងណាហមមើលបងសម័យចិត្តចង់មើលតាកន្លង1000ក៏ខ្ញុំជិះជូនបងមើលដែរតាមលុយមែនទេចាអញ្ចឹងខ្ញុំចង់បង្ហាញពីបេតិកភណ្ឌខ្លួនឯងថាល្អឬមិនល្អខ្ញុំហ៊ានសាក់ជូនបងមើលឯងសាក់ជូនបងមើលមិនហ៊ានតែមិនមែនតែត្រឹមតែដែរខ្ញុំជិះជូនបងមើលក្នុងកាលាផ្ទាល់ផ្ទាល់អ្នកមក4500នាក់ចង់ការលក់ដល់ 1K អញ្ចឹងមកមកមិនល្អមិនពេញចិត្តមិនចេះតែសាក់ចង់និយាយថាមិនល្អមិនពេញចិត្តបងបាច់ដាក់កសាក៏បានដែរមិនបាច់ដាក់ទេបងអត់ទៀមទៀបងជឿតែទៀមទៀបងមកសាក់ឲ្យទៀមទៀបងមកសាក់មិនល្អមិនបានហាងប៉ាសបត្តិប្រិសាខាទី6មិនមែនទេបងមិនល្អមិនមែនហាងប៉ាសបត្តិទោះជាយប់ដល់ណាក៏នៅតែមានភ្ញៀវបាទទូច្រើនមែនទេមិនល្អមិនមែនហាងប៉ាសបត្តិក៏នៅតែមានការគ្រប់គ្រងទោះស្ថិតនៅក្នុងកលៈទេសៈបែបណាក៏ដោយអត់ចាមែនទេបងអញ្ចឹងមកមកណាក៏ចង់មករੂរាន់កានឯកសារមកកានឯកសារមកតែឯកសារ3មុខបងធ្វើការតែញាតបានសភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែតែឯកសារ2មុខបងរស់សេតែញាតបានមកសភៅគ្រួសារមកកុបពីអូវតោថតចំឡងហើយយកទៅវិញបងយកទៅតាមវិញបងរੂរាន់កានឯកសារមកហេតុសាកានឯកសារបានម៉ូតូយកជីបងCB កលាំង 400cc CB កលាំង 400cc ផ្ទុះការគ្រប់គ្រងខ្លាំងផ្ទុះការគ្រប់គ្រងខ្លាំងកាត់មក510គ្រឿងរបស់3 3គ្រឿងឯងបងកាត់មក510គ្រឿងរបស់3ហើយពុកប្រវត្តិចិត្តថាយកម្តងណាលក់ឲ្យភ្ញៀវទៀតអូយបាទដាសាតតលាំងអត់តន់អត់តន់ទេចាំមកមកអ្នកគាត់ចង់មកបងតែគាត់ចង់មកលុះរាន់កាត់ឯកសារបាទកាត់ឯកសារមកបងកែមកស្រាប់ស្រាប់ជូនបងមើលអូហូចលេងមែនលុយមែនតាត់មកសម្រាប់ចិត្តបាទលុយលុយតែបងស្អាតកលិប50តន់សម័យអែមតែបងស្អាតកលិប50តន់សម័យជិះតណាក៏គេមើលជិះតណាទៅកកគេតសាជិះមិនចេះសាំបាទជិះមិនសាំទេបងអូយបាទបាទស្ដាប់មកទៅបាទបាទលើបងជិះមិនដល់ទៀតបាទជិះមិនដល់ទៀតបងបាទសុំតែនេះលើបងមកមកលើហ៎បងបងទៅកោបងមកតាគ្នាជួយខ្ញុំម្ដងទៀតលើឬក៏មិនលើបាទលើក៏ឬក៏មិនលើបងបងមកតាគ្នាលើក៏មិនលើបាទបាទហើយយើងសុំមើលក៏សុំថាអេសិចកន្លែងណាបងអេសិច5000ដុល្លារជើងដល់6000ដុល្លារជើងមានជូនបងបាទគាត់ថាជីបអីកន្លែងណាដែរបងជីបអាច2000ដុល្លារជើងសមាជិកជំនួយជីបអាចសុំបាទបងចង់មកមកណែគាត់ចង់មកមកណែគាត់ចង់មកមករស់លុះរាន់មកបាទលើបងកាន់ឯកសារ3មុខបងធ្វើការតែញាតបានសភៅគ្រួសារលិខិតបញ្ជាក់ប្រាក់ខែតែឯកសារ2មុខបងរស់ស៊ីតែញាតបានមកសភៅគ្រួសារមួយចុះម៉ូតូចុះជីបានបាទយកម៉ូតូជីបានសេ3400 400cc អូយបងអូយអូយកាលលិបហៃសោតាន់សបាយសបាយតែរំលោះមួយខែ90ដុល្លារ90ដុល្លារបងតម្លៃ2000ដុល្លារក្រាក់អដល់3000ដុល្លារស្ដាមមានជួយបងអញ្ចឹងមកមកណែគាត់ចង់បានរស់រាន់មកកាន់ឯកសារមកបងកាន់តែកដាស់កុបពីអូវតោថតចំឡងចូលមកបានម៉ូតូយកទៅជិះម៉ូតូយកទៅជិះសង់សុន20ណិចសុន20លាតសុន20ស្កុបពី ADV ម៉ូតូតូចម៉ូតូធំម៉ូតូមកទឹកម៉ូតូថ្មីម៉ូតូអូតូម៉ូតូដាក់លេខម៉ូតូចកលេខមានជួយបងទាំងអស់ដាក់បងកាន់តែឯកសារ2 3ស្លឹកកុបពីអូវតោថតចំឡងមកចូលបកយកម៉ូតូយកទៅជិះបានយកម៉ូតូជិះបានទេបងមិនតន់ជិះបងមកសាក់អូយមកសាក់ជុំហាងប៉ាសបានសាក់មិនអស់លុយខ្លាច់អីណាសាក់អូយសេវាកម្មបងរបស់ដាក់បកកាន់តែក្រដាស់គុកពីអូវតោថតចំណងចូលមកបានម៉ូតូយកទៅជិះបានម៉ូតូយកជិះបងសុំទូរស័ព្ទតិចបាទគាត់ថាអូយបានថា CB400cc តម្លៃម៉ានទេ CB400cc 2000ដុល្លារក្រាស់ដល់3000ដុល្លារស្ដាមមានជូតបងចា CB 2000ដុល្លារក្រាស់ដល់3000ដុល្លារស្ដាមមានជូតបងរួមមួយខែ90តនី2ឆ្នាំថែម7មុខបុកបានបបោជូតបងមួយទៀតបាទបុកបានបងបោជូតបងមិនតន់ជឿមកសាបាសាទៅបងម៉ាសាជុំមនហាងប៉ាសម័យសាក់មិនអស់លុយខ្លាច់អីនឹងសាក់បាសាមិនអស់លុយហាងប៉ាសម័យគឺ
ជាហាងដែលលក់តាមម៉ូតូលក់តាមគុណភាពលក់តាមគុណភាពផ្ដល់តាំងចំណុចចិត្តជូនអតិថិជនគ្នាដុកអតិថិជន89តម្លៃវា9000ដុល្លារជាង9000ដុល្លារជាងដុកអតិថិជន89តម្លៃវា9000ដុល្លារជាងតានេះពេលឆ្នាំថា7មុខហាងជួប9000រំលោភមកខែ200ដុល្លារចូលម៉ូតូនេះចុះតែជីកបានមកខែឆាប់បងលុយតែគាត់ថាជីកអីមានតបងជិះបាយដើមមកសេរីសុនអភ័យមានជូតបងមានជូតបងដែរបាទធំមកទឹកថ្មីអូតូដាក់លេខឆ្កលលេខមានជូតបងទាំងអស់អូយបងបាញ់ខ្ញុំនៅតាមខាររំលោះបានឲ្យចូលបានខាត់កដាកំពុងចាប់កំពុងស្មើសៀមរៀបកោធំកោដាច់ប្រេតតែមាក់ប្រេតភ្នៅរំលោះបានការពីនឹងបងអត់បានចាយកបានខាត់កដាកំពុងចាប់កំពុងស្មើសៀមរៀបកោធំកោដាច់ប្រេតម្នាក់ប្រេតភ្នៅរំលោះបានការពីនឹងបងអត់បានបងអត់បានទេបងអញ្ចឹងមកមកនឹងឆ្លងកន្លែងណាមកឆាចូលផ្លូវឆ្លងកន្លែងមកឆាចូលអត់តែតាមរយៈលេខទូរស័ព្ទទាំងប្រាំប្រព័ន្ធជឿវិញចូលច្រឡំហាងជឿវិញតែជួតបងតាស៊ីប្រាស់កុំចង់រយតុំរយហាងតែមកបងឆាតមកបងតែមកឡើយលើកឡើយតែមកស្អែកលើកស្អែកបាទតែមកស្អែកលើកស្អែកតែមកឡើយចង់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 ណាត់ជួបបងស្អែកបានទេបាទស្អែកក៏ណាត់ជួបបងបងតែសិតតែអាសិតលក់អស់ឲ្យបងបាទស្អែកអាសិតចូលស្រុកឲ្យបងអត់ចង់មករមើលតែទិញលោសិតអូខេបានអូខេបងឆាតចូលទេអត់ចង់មករមើលតែទិញលោសិតបានចង់យកម៉ូតូចាស់វាយដោម៉ូតូថ្មីក៏បានចង់មករមើលក៏បានចង់ទិញចលោសិតក៏បានទទួលស្វាគមន៍បងជានិច្ចទទួលស្វាគមន៍បងជានិច្ចជាមួយនឹង A25 តម្លៃត្រឹមតែ3000ដុល្លារជាង3000ដុល្លារបងរំលងមកខែ90ដុល្លារចូលម៉ូតូនេះចូលតែជិះជិះបានមកខែចប់បងលុយជិះបានខែចប់បងលុយបងខ្ញុំចាប់ប្រុសស្រីជិះបានដូចគ្នាជិះបានដូចគ្នាធ្វើការតតធ្វើការធំរស់សេកតរស់សេកធំបងបាយទាំងអស់ធ្វើការរំចាក់ធ្វើការសំណងអ្នកអនាម័យសិនតែសុខគ្រូបងរៀបបលិទ្ធហេនទៅអង្គបងបាយទាំងអស់បងបានបងតែបងចុះតែឯកសារ3ស្លាកបាល់បានហើយ3មុខទេបងអតញ្ញាណបានសុខគ្រូសាលិខិតបញ្ជាក់ប្រាក់ខែកាន់ឯកសារ2មុខបងរស់សេកអតញ្ញាណបានមកសុខគ្រូសាមួយគប់ពីអូបតោថតចម្លងហើយអាចយកទៅផ្ទះវិញហើយបងយកទៅផ្ទះវិញអត់ដង្កល់ឯកសារសិនសុបបាយតាមកសន្លឹកអត់ដង្កល់ឯកសារសិនមកឆ្លងមកសុំមកឆ្លងពីសុបពីអើយមិនដឹងតែក៏ធួស៊ីវិញ150ដុល្លារបានទេបងសេបីកំឡុង150សេសេតម្លៃវា3000ដុល្លារជាង3000ដុល្លារជាងបងសំឡេងចាស់បាទសំតោ3000ដុល្លារគាត់ម៉ូតូកណ្ដាប៉ុនសេរីសុនដល់8តលាក់កុងតឺន័របាទខ្ញុំតែខែយកបានបងគាត់ជឿខែណាដែរបងជឹកបានខែកណ្ដាកំពុងចាំកំពុងស្មើសៀមរៀបកោធំកោដាច់ប្រេតម្នាក់ប្រេភ្នៅរបស់បានកាលពីដឹងបោះអត់បានចាបាទអត់ទៅមកទេទាំងដាច់ឆ្នាចូលឃើញខំអត់ចង់បងរមោះចង់ទិញចលុយសិតក៏បានដែរជាមួយហាងប្រាក់សម្បត្តិបងចាបានទាំងអស់តែអត់ចង់បងរមោះក៏បានដែរបងសម្បត្តិចិត្តហាងប្រាក់សម្បត្តិទទួលស្វាគមន៍បងជានិច្ចទទួលស្វាគមន៍បងហាងប្រាក់សម្បត្តិគឺជាហាងដែលលក់តាមម៉ូតូលក់តាមគុណភាពផ្ដល់តាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្នាអញ្ចឹងបងណែគាត់ចង់បានរូរ៉ាន់កាន់ឯកសារមកបានកាន់ឯកសារមកបងឆ្នាំមកសុំមកឆ្នាំ2សុំ2ឆ្នាំ3សុំ3ឆ្នាំ4សុំ4ឆ្នាំ5សុំ5ឆ្នាំ6សុំ6បាទឆ្នាំកន្លែងណាបងសួរកន្លែងណាបងអូយបាទឆ្នាំកន្លែងណាបងសួរកន្លែងណាបងធ្វើការតតធ្វើការធំរស់ស៊ីតរស់ស៊ីធំបងបានដូចគ្នាបងបានដូចគ្នាធ្វើការរំចាក់ធ្វើការសំណងអ្នកអនាម័យសន្តិសុខគ្រូបង្រៀនបលិទ្ធហេនពេលអំបងបានទាំងអស់បងបានទាំងអស់បងអញ្ចឹងរូរ៉ាន់កាន់ឯកសារមកជាមួយហាងប៉ាសម័តបាទកាន់មកបងហាងប៉ាសម័តគឺជាហាងដែលលក់តាមម៉ូតូលក់តាមគុណភាពហាងប៉ាសម័តគឺជាសេវាកម្មរបស់រដ្ឋរេសាការសម្ងាត់ជួយបងអញ្ចឹងស្អែកទៅណែជួយឯកសារមកបាទស្អែកជួយគ្នាបងទទួលឯកសារមកពីថ្ងៃច័ន្ទដល់ថ្ងៃអាទិត្យទទួលពីម៉ោង7ដល់ម៉ោង8ជប់មកស្មានណាក៏បានដែរបងចាំមកមកអត់តមានលុយគ្រប់សម្រាប់ការទិញម៉ូតូកាន់តែកណ្ដាស់មកកាន់តែមកបងកាន់តែកណ្ដាស់កុបពីអូម៉ូតូថតចម្លងចូលមកបបាម៉ូតូជិះទៅជិះម៉ូតូយកជិះមិនតន់ជឿម៉ាសាម៉ាសាជាមួយនឹងហាងប្រាក់សម្បត្តិសាក់មិនអស់លុយខ្លាច់ឯនឹងសាក់អូយបងអាចជ្រើសរើសបងក្នុងមួយខែចិនមួយខែប៉ែនមួយខែកៅមួយខែដោយតាមសមត្ថភាពរបស់បងគេមិនអាចបងបងច្រើនច្រើនទេគេឲ្យបងច្រើនច្រើនគេឲ្យបងច្រើនច្រើនទេបងកាន់តែកណ្ដាស់កុបពីអូម៉ូតូថតចម្លងបានជាប់បានហើយបានក៏ជួយវិញណាសុំ20000វិញណាសុំ20000មានហើយវិញណាសុំ20000ចិត3000ចិត3000ដុល្លារបងចិត3000ដុល្លារម៉ូតូថ្មីកែបាននេះទៅយកបានតែកែជួបក៏បានណាអាជ្រៃជួបបានកាច់កណ្ដាលកំពុងចាំកំពុងស្មើសៀមរៀបកោះធំកោះដាច់ប្រេតតែមាក់ប្រេតភ្នែករបស់បានកាលពីនឹងបោះអត់បានបោះអត់បានទេបងអាចយកចាប់ពេលដល់8ឡើងទៅបងបានបោះបានទាំងអស់នៅតែជួបនៅបន្ទប់ជួបនៅកន្លែងធ្វើការបងបានដូចគ្នាបោះបានទាំងអស់បងធ្វើការតតធ្វើការធំរស់ស៊ីធំបងបានដូចគ្នាបោះបានដូចគ្នាចាក់ចូលភេទកោះតាមយ៉ាលឹកសាក់បងកន្លែងធ្វើការតតជួបបងតាមម្ដងបងសម្រាប់ចិត្តឆ្នាំមួយសុំមួយឆ្នាំពីរសុំពីរឆ្នាំបីសុំបីឆ្នាំបួនសុំបួនបីកៅ9000ដុល្លារជាង9000ដុល្លារជាងបងជិះបាច់អត់តន់ចូលស្តុកឲ្យបងកំពុងតែដាក់ការកម្មងដាក់ការកម្មងចាំតើលោកខ្ញុំប្រាប់ចឹងម៉ូតូលក់ដាច់ខ្លាំងខ្លាំងមែនទេម៉ូតូលក់ដាច់ខ្លាំងចឹងអត់សូវមានម៉ូតូជីអត់សូវមានម៉ូតូលក់ជូនបងទេចាអត់សូវមានម៉ូតូទាំងឡាយទៀតហេតុសមាជិកអញ្ចឹងមកមកណែក៏ចង់មកមកណែក៏ចង់មករបស់បងណែក៏ចង់ទិញចលុយសិតរស់រាល់មកបាទរស់រាល់មកបងបងតែឯកសារ3មុខតែប៉ុណ្ណោះតាញាតបានសពលកុសាគប់ពីអូបតោថតចម្លងហើយបងយកតែវិញឲ្យបងយកតែវិញអាចយកចាប់ពីដល់8ឡើងទៅបងបានអាចយកចាប់ពីដល់8ឡើងទៅបើចាប់បានសុំលុយម៉ាក់ប៉ាមកទិញម៉ូតូដូចមុនហ្នឹងមានការងារធ្វើមានមុខរបស់តោះខ្លួនជិះម៉ូតូជិះចាប់ម៉ូតូជិះបានចាប់ម៉ូតូចាស់ໄວដល់ម៉ូតូថ្មីក៏បានចង់មករបស់ក៏បានចង់ទិញចលុយសិតក៏បានជួយមនហាងយើងបាទបានទាំងអស់តែម្ដងនៅកំពង់ធំក៏ជាប់បានដែរអូយកប
านไปบ้องทัวร์การชาโชเพ่ขอตามอย่าเลยซับขาดขาดมาบ้องคอมาบ้องทัวร์การชาโชเพ่ขอตามอย่าเลยซับบ้องกระตุ้นนั่งจะตัวตูสะบ้องไฟบนเมาตัวตัวตาบ้องตาซัวตาซัวเออเหล่านี่ตามมาดอกเหล่ายืดชันจะเมื่อมาโตทมจากอัคนีตาเอ็มมาโตโตจากอัคนีตาบ้องจองบังโตมุนายโยชีบ้องจองบังโตมุนายโยตับรักคงเพลชมวยหนังฮางประสมบัติบ้องทั้งไงอ่ะตัดไงตุ้มเลี้ยจูบเงี้ยไงตัดอัคนีบ้านนะบาดไงตัดจูบเงี้ยอัคนีตันบ้องจังบอมอนก็จองบังมาโตมุนายโยแต่ที่รูรังการไหนกระซามาบ้องบ้องการไหนกระซาปีมกบ้องรอซี่อัตตาหยิมบานมวยเสือเพลครูซามวยจังสลักบาดกับขายมวยบ้องการไหนกระซาใบมกบ้องถวยแกอาตานิมันมวยเสือเพลครูซามวยจังสลักบาปขายมวยบองอาเยอะมาโตเยอะจิบานมันทาบองจองบามโตมวยนาเยอะชีบองจองบามโตมวยนาเยอะประปรากรมเพลชมวยในแห่งประสมบัติบองแห่งประสมบัติมีตีตั้งในบันดาลเพลโครซาโอหรือไซตัวมกนังสลาสังกัดบังเปล็ดชีฮาวแห่งชมวยประสมบัติคือจะห้างในลุ่ยแตงมาโตลุ่ยแตงก้นอับเพียบลุ่ยแตงสมุกจัดจูนัดเตจงครกครกเนี่ยได้จองบองรำลุ่มมาโตจองเต้นจิ๋วสัตจองไวเดอร์มาโตกัมพีชมวยหนังฮางโอนมันทำบองจองบ้านมาโตมวยนาบองยำมาโตมวยนังมาเนจเลสโคปินสรีส่งไปห้างพอเมนจึงบองต่างตามบองบองจองบ้านมวยนาบองการในกระซายมวยหนังบองห้างประสมบัติคือจะห้างในลุ่ยแตงมาโตลุ่ยแตงก้นอับเพียบลุ่ยแตงสมุกจัดจูนัดเตจงครกครกเนี่ยได้จองมาบองรำลุ่มมาโตจองเต้นจิ๋วสัตจองไวเดอร์มาโตกัมพีชมวยหนังฮางโอนตามบองบ่านิกเลสโกปีสรีส่งไพ่ห้างพ่อโอเมนจูนบอลต่างออกตามบงบ่าเคยส่งไพ่หลายเวทีตายปีปอนหลายเชียงเทบงปีปอนหลายเชียงบงยังมาโตโยชิแมนบงยังมาโตโยจิจิมาหมักไฮจามบงหน่อยกีซีบีบูหน่อยเซเซแต่หลายเวทีตายปีปอนหลายกระดับใบปอนหลายสร้างบงยังมาโตโยจิมาในบงบงจังบัมโตมวยนายโยชิบงจังบัมโตมวยนายโยปราบรักคอมพลีทชิมวยหนังห้างแปดสมบัติห้างแปดสมบัติหลายมิตรตั้งในบันไดเพลย์ฟูซาโอหรือไซตัวมกนังสลาสังกัดบังเปิดชี้ฮาวห้างชิมพระสมบัติคือเชี่ยห้างในลุ่ยแตงมาโตลุ่ยแตงก้นหนักเพียบลุ่ยแตงมุมจัดชูนักเตะช่วงครึ่งกบเนียตายจ้องมาบองรำลุ่มมาโตจ้องเต็งจิ๋วเลยซอดจ้องไวเดอร์มาโตกำเพลชิมวยจังห้างโอนตันบงจ้องบอมอนก็จ้องบามโตเยอะชี้จ้องบามโตเยอะแต่แบบนะกำเพลชิมวยในห้างพระสมบัติตันบงมาซีบีบุญหน่อยเซเซมีมันนะมาเอซีตะไลเวียตรำตาแกรมความแกรมร้อยเดือดลาตับเนาะรำลุ่มชิมบองตรำตาแบบคลายมือร้อยเดือดลาเชื่อมบองเยอะมาโตเยอะจีมาในบงมาโตมวยนาแต่บองสลายมาโตมวยนาแต่บองเสงปิงจัดบองอายโยมาโตโยชิมาแต่ออกตามบองบ้านจังบองมวยก็จังบัมโตมวยนาโยชิจังบัมโตมวยนาโยจูรุ่งรองการไหนแกซามาบองมันท่าบองจังบัมมาโตโต้มาโตท่อมาโตโอโต้มาโตงยามาโตตะเล่มโตชกเล่มมีนจูบอลก็สกอปินสรีสมบัติมวยหลายเวทกำตาปีปอนหลาเชียงเทบองปีปอนหลาเชียงมวยคาดกำตาไกลสมบัติลาบองยามาโตโยชิมาบองมาโตมวยนาแต่บองสลายมาโตมวยนาแต่บองปิงจัดมาโตมวยนาแต่บองจังบังรุ่งรองการไหนแกซามาบองบองการไหนแกซาบองบัมโตโยชิมันท่าบองจังบัมมวยนาบองมันโยมวยนังบองจังบัมโตโต้บองยามาโตโต้บองจังบัมโตท่อมวยยามาโตท่อมกรุบโมกรุบมากรุบสีกรุบปองกรุบได้ห้างมีจึงมองถึงอ๋อจังมองมองแต่ก็จังบ้ามโตอยู่ที่รูรองการไหนกระซามาบองสมาการบองหรือว่าห้างอมมีใบละคันจึงบองละคันที่มวยบองบองแต่ก็มีเลยโจรวมจับปีปีโดยแต่ละเชียงเตยใบโดยแต่ละเชียงบองแต่กระซาเปลือกมันไงดัดไงบ้านหรือไงดัดหรือไงมาใส่ละคันที่ปีบองบองแต่ก็มีเลยโจรวมจับปีประมวยโดยเชียงเตยประมปีโดยเชียงบองแต่กระซามวยมองบ้ามโตอยู่ที่ละคันที่ใบบองบองแต่ก็ต้องมีเลยซ้อบองครองรองจำอย่าเปปีแต่ใบไงบังอาจจะมาโตอยู่ที่บ้านเชียงมวยหนึ่งสมาการบองหรือว่าห้างสภาการบ้องรำลึกดาบ้องคร้อนแต่การไหนกระซามาบ้องบ้ามโตยัวชีบ้องบ้องสันบ้องปิงจัดบ้องติดเตซ่าบ้องจัดทะเลาะจำยัวจีแปลงโอนตัวตรงนามันโตไม่มันปิงจัดตรงนามันโตไม่มาโตมาตักโอนในจุ่มมอยาเป้เหมือนชนะมันโตไม่โอนในจุ่มมอยาเป้ปีชนะปิงตั้มงงจำบ้องมอในก็มีชงเอาไปปันแฮมโตนามุยคือกระบังซับโอนตอนปีน้ำลายมันโตนามุยบ้องอาจจะเชี่ยขมันซูโฟมาตั้มงงบ้องจังบ้ามโตยัวชีบ้องจังบ้ามโตยัวแต่ปลาปลาคอมเพลชมวยในห้างประสมัดบองห้างประสมัดคือจะห้างในลู่แตงมาโตลู่แตงก้นอภิเษกลู่แตงสมุกจัดจูนอ่ะเตะช่วงครุกครุกเนี่ยได้จ้องมาบองระเบิดมาโตจ้องตึงจะเลยสักจ้องไวเดอร์มาโตคอมเพลชมวยในห้างโอนตันบองบ่าสังส่งไพ่มวยหลายวิปปีป้อนหลายเชียงมันนะอ่ะสังส่งไพ่มวยตอนเจนเตบอมตั้มตั้งแต่สังส่งไพ่มันนะหลายวิปปีป้อนหลายเชียงบองบ่าซอลิตะโครมีบ่าซอลิตะโครบองจะมาโตมาไอได้บองจะมาโตมาไอได้บองซิซอลิตะโครบองบ้านมันโตครุบโมครุบมากรุบสีครุบปอครุบได้ห้างโปรมีนชูบองต่างอ๋อตามบองแต่บองครองแต่การไอกระซาใบมกบองถวยแกอาตานิมันมวยเสือเพลครูซามวยจังสลักบาปขายมวยบองการไอกระซาปีมกบองรอซีอาตานิมันมวยเสือเพลครูซามวยจังสลักบาปขายมวยบองโยมาโตโยติชิบานบองโยมาโตโยติชิชิบานมาขายจำบองหน่วยกีมาโตมวยนาแต่บองสลายมาโตมวยนาแต่บองปิงจัดมาโตมวยนาแต่บองกระทาเราจำอยู่จริงไปห้างโปรงตัวตรองนามาโดดไม่มันปิงจัดตรองนามโดดไม่ครุบโมครุบมากรุบสีครุบปอครุบได้มีนจูบอลต่างอ๋อตามบงชื่อมวยในห้างประสมัดได้มีตีตั้งในบันดาลเพลย์ฟลูซาโอหรือไซตัวมกนางสลาสังกัดบังเปิดจีฮาวห้างชมวยประสมัดคื
คือชีฮังได้ลุ่ยแตงมาโต้ลุ่ยแตงคนอับเพียบลุ่ยแตงตุ่มจัดจูนอัตเตจงครุบกรุบเนี่ยได้จังบังบังกับดวงมาโต้จังติงเฉลยสดจังไวเดอร์มาโต้กำพิชช่วยแตงฮังโอนตามดวงมาคลิกคลิกตะไลเวียซัมตัสเนอโอคลิกซอลีตะคอยบองเนี่ยมันนะซอลีตะคอยบองสำนักชนมาตะไลเวียปีปอนอะไรก็ได้ดอกใบปอนอะไรได้มองเยอะมาโตเยอะชิมานบองกำลังเวียมีมรอยมาไฟพรำหนึ่งรอยแฮงบองบองจังบานมุยนาบองเยอะมุยนังบองจังบานโตโต้มองเยอะมาโตโต้บองจังบานโตทำมองเยอะมาโตทำกรุบมองกรุบมากรุบสีกรุบปอกรุบไดเมนจูนบองต่างต่างบองชิมมวยหนึ่งแฮงฝาสำบัดบองชิมมวยหนึ่งสุราการบองถึงมุกแต่บองกรอนแต่การอากาศซามาบองบานโตเยอะชิมันทาบองจังบานมุยนาบองเยอะมุยนังบองจังบานโตโต้บองเยอะมาโตโต้บองจังบานโตทำบองเยอะมาโตทำกรุบมองกรุบมากรุบสีกรุบปอกรุบไดเมนจูนบองต่างชิมมวยหนึ่งแฮงฝาสำบัดกู้ชีฮังในลู่เตียงมาโต้ลู่เตียงคนอ่ะเพียบลู่เตียงตุ่มจัดจูนอ่ะเตะจงกรุบกรุบเนี่ยได้จังมาบองถึงมุกมาโต้จังติงจะลุยสดจังไวเดอร์มาโต้กำลังชิมมวยหนึ่งแฮงโฟนตามบองบ่าจังสับบางวันก็จังบ่ามโตโยชิรูฟรองการในกระซามาบงบงการในตายกระซาก็ปีปีใบสักบางอาเจียวมาโตโยชิมาโตมวยนาแต่บงสลายมาโตมวยนาแต่บงปิ้งจัดรูฟรองการในกระซามาบงบ่าจิ้มมวยนั่งสวากรรมบอลของมวยงี้งี้สวากรรมบอลของมวยแต่บงพร้อมในการในกระซามาบงบ่ามโตโยชิมาสกุปปี้สตรีสมบภัยมวยกับมิ้นละคลิกสตรีสมบภัยมวยกับมิ้นแต่บงกรุบโมกรุบมากรุบสีกรุบปอกรุบมาได้มือจูบมอทมอจิ้มมวยหนึ่งแห่งแต่สมัติคือเจ้าห้างในลู่แตงมาโตลู่แตงคนอ่ะเพียบลู่แตงมุงจัดจูนอ่ะเตะโจงกรุบกรุบเนี่ยมาตักกระเมียนทำไมกระเมียนจูบมอต่างอ่ะตามดวงกรุบโมกรุบมากรุบสีกรุบปอกรุบมาได้มือจูบมอต่างอ่ะจิ้มมวยหนึ่งแห่งแต่สมัติบงเต้นมาป้อนแต่หลายเวียนมาเหมือนหลายเชียงพีซเอปาพีซเอแต่หลายเวียนตั้งแต่ปีป้อนปีปีป้อนอ่ะละกระลางมันนะปีป้อนอ่ะละกระลางมือจูบมอต่างอ่ะบงจังบานทำไมกระเมียนบงจังบานตักกระเมียนแต่บงกรุบโมกรุบมากรุบสีกรุบปอกรุบมาได้แห่งโป้มือจูบมอต่างอ่ะเสวากรรมบองถมุกบองกอนการไอกระซามาบองบ่ามโตโยชิรูปรองการไอกระซามาบองบองการไอกระซาก็ปีปีใบสักบองอายุมาโตโยชิมันชื่อมวยนั้นเสวากรรมบองถมุกงี้งี้เสวากรรมบองถมุกแต่บองกรอนแต่การไอกระซามาบองบ่ามโตโยชิบองรูปรองการไอกระซามาบองบองจังบานมวยนาบองมโยมวยนั่งบองจังบานมาโตโต้บองยมมาโตโต้บองจังบานมาโตทำบองยมมาโตทำบองจังบานมาโตตัดเล็กบองจังมาโตตัดเล็กบองจังบานมาโตงยาบองยมมาโตงยากรุบมกรุบแม่กรุบสีกรุบปอกรุบไดมือจูมอนถึงอ้อชิมวยในห้างประสมบัติตาบงกรอนแต่การเอกสารปีใบสักมาบงบำโตโยชิบงมาโตเซนมาโตออริจินอลเชี่ยประเภทมาโตแต่กรมฮอนถึงในจูบอมต้องให้ห้างประสมบัติถึงในจูมอนต้องยิ่งจังบงมอนในก็จังบำโตโยชิรูปรองการเอกสารมาบงระยะเป็นมีมูชนำแต่มูชนำแบบบงเชอร์เรอร์มันทาบงจังบำมาขายชัดมาขายแปดมาขายเก้ามาขายมาร้อยมาร้อยเชียงตามสมัติเพียบระบบบงบงบงเก็บบำผู้มวยขายบองเมียนสัตบองประดัดเป็นนาคายนาชนามนากระมานในบองรอดไปแต่บองบองประดัดเกิดจุบเกิดการประบองการประบองในซอแตงผมมังเกิดกัดเจ้าส่งไปตายหมดร้อยเลยไม้ปูชีมาป้อนก็เกมเดียวไปบองในบองมวยร้อยเลยไม้ปูชีมาป้อนก็เกมเดียวไปบองได้จงบองบองในก็จงบ่ามโตโยชิรูปรองการเอกสารมาบองบองการเอกสารบองบ่ามโตโยชิบองบองจงบ่ามโตมวยนาโยชิบองจงบ่ามโตมวยนาโยติจะไปปราบประคองเส้นชุมในห้างประสบัดตามดวงห้างประสบัดแต่เมียนตีตั้งในมันลอยเพลิดเพลินซาโอหรือไซตัวมุกนั่งสลาสังกัดบังผลัดที่ห้าวห้างจมูกประสมบัติกู้จีห้างในลู่แตงมาโต้ลู่แตงคนอ่ะเพียบลู่แตงคนมุกจัดชวนอ่ะเตะจงครุบกรุบเนี่ยได้จังมาบังรำมือมาโต้จังติงจะเลยสักจังไวเดอร์มาโต้กำลังจมูกหนังห้างโอนตันรองบ่าบองการในกระซามาบองบ่ามาโต้อยู่ชีบองมาโต้ได้บองสไลม์มาโต้ได้บองปีจัดกำลังจมูกหนังห้างประสมบัติบ่าทำไมดูก่อนมันตักบองมันตักกระเมียนทำไมกระเมียนนะบองบองจังบ่ามวยนาบองการในกระซามาบองบ่ามาโต้นี่ทำไมมันหน้ามาโต้เนี่ยบองนี่ทำไมบองแต่บองยกบองจังบ่ามันตักกระเมียนนะบองกรุบมวยกรุบแม่กรุบสีกรุบปอกกรุบได้ห้างโอมินชูมอนต่างอ้อห้างประสบัดในเมียนตีตั้งในเหมือนดาวเทอร์พลูซาโอหรือไซตัวมกนั่งสลาสังกัดบังผลัดจีฮาวห้างชมประสบัดคือจีห้างในลู่แตงมาโต้ลู่แตงคนอ่ะเพียบลู่แตงตุ่มจัดจูนอ่ะเตะจงกรุบเนี่ยได้จังมาบังถึงมือมาโต้จังติงจุลยศจังไวเดอร์มาโต้กับเพลงจะต้องช่วยในห้างโอนตามบงกรุบโมกรุบมากรุบสีกรุบปอกรุบไดมินจูมอนต่างอ้อช่วยในห้างประสบัดคือจีห้างในลู่แตงมาโต้ลู่แตงคนอ่ะเพียบลู่แตงตุ่มจัดจูนอ่ะเตะจงกรุบกรุบเนี่ยนายจังมาบองถมือมาโต้จังติงจะลุยสัตว์จังไปเดินมาโต้กำลังจะต้องช่วยหนังหางพระองค์ตามมาบองบองจังบ้ามาโต้ตักขมิ้นบองจังบ้ามาโต้ทำไมขมิ้นบองจังบ้ามาโต้ตัดเลยขมิ้นจังบองจังบ้ามาโต้ยางขมิ้นนะบองกรุบโมกรุบมาคงสีกรุบปอกรุบในหางพระองค์มีชื่อหมดเงาะบองจังบ้ามาโต้มีนาบองยมมาโต้เหมือนยังสมาคมบองถมือแต่บองครอนแต่การไอกระซับก็ปีปีใบสักมาบองบ้ามาโต้โยชิบองทเวก้าบองการไอกระซับใบมุกอันตันยิมันมวยเสือเพลครูซามวยจังสลักบาปขายมวยบองรอซีบองกลางในการในกระซาปีมกอันตันยิมันมวยเสือเพลครูซามวยบองอายุมาโตโยติชิมันมาโตมวยนาแต่บองสไลม์มาโตมวยนาแต่บองเป็นจัดบองอัดได้กระซาบานต่างออกตามดวงบ้านเมียนใบและคันชูบองและคันติมวยบองบอลก็มีเลยโชว์รวมจับปีปีเลยแต่ละเชียงเตอร์ใบโดยตลาดเชื่อมบอลในกระซาประบาดไงดัดไงมาหนึ่งไงดัดหนึ่งไงปานสายยักษ์ฮันตีปีบอลบอลก็มีเลยโจรวมจับปีประมุ่ยโดยเชียงเตอร์ประมุ่ยโดยเชื่อมบอลในกระซามวยมังบ่ามโตโยชิและฮันตีใบบอลบอลก็ต่อมือเลยซ้อ
បងក្រងរងចាំរយៈពេល2ទៅ3ថ្ងៃបងអាចយកម៉ូតូមកយកជិះបានបងបងចង់បានម៉ូតូមួយណាយកជិះបងចង់បានម៉ូតូមួយណាយកទៅប្រើប្រាស់ឬព្រមកាន់ឯកសារមកបងបងកាន់ឯកសារបងបានម៉ូតូយកជិះម៉ូតូស៊ីនគឺម៉ូតូស៊ីនម៉ូតូ original គឺជាប្រភេទម៉ូតូដែលក្រុមហ៊ុនធានាជួលបងម្ដងហើយហាងប្រាក់សម្បត្តិធានាជួលបងម្ដងទៀតបងមានចង្វាក់ណាមួយបងអាចខមមិនសួរបងក៏បានថាចូលពេកក៏បានខតាមលេខទូរស័ព្ទក៏បានដែរបងគ្រប់មុខគ្រប់ម៉ាកគ្រប់ស៊ីគ្រប់ពណ៌គ្រប់ម៉ូដែលមានជួលបងអស់ជាមួយនឹងហាងប្រាក់សម្បត្តិហាងប្រាក់សម្បត្តិដែលមានទីតាំងនៅបណ្ដោយផ្លូវគូសាអូរុស័យទល់មុខនឹងសាលាសង្កាត់បឹងប្រលិតជាហោហាងឈ្មោះប្រាក់សម្បត្តិគឺជាហាងដែលលក់ទាំងម៉ូតូលក់ទាំងគុណភាពលក់ទាំងទំនុកចិត្តជូនអតិថិជនគ្រប់គ្នាតែចង់មកបង់ទំនុកម៉ូតូចង់ទិញចលុយសុទ្ធចង់វាយដូរម៉ូតូគំភិតតាក់ទងជាមួយនឹងហាងបងតាមដំបងចង់មកមន់និងក៏ចង់បានម៉ូតូមួយណាយកជិះចង់បានម៉ូតូមួយណាយកទៅប្រើប្រាស់ឬរងកានឯកសារមកបងបងកានឯកសារបងបានម៉ូតូយកជិះម៉ូតូស៊ីនផងទៅជួយមករយៈពេលម៉ូតូមិនតាក់ផងទៅជួយបងរយៈពេល1ឆ្នាំម៉ូតូថ្មីផងទៅជួយមករយៈពេល2ឆ្នាំពេញតាមដំបងបាទបងចង់បានមួយណាបងកានឯកសារមកបងគ្រប់មកគ្រប់ម៉ាគ្រប់សេរីគ្រប់ពណ៌គ្រប់ដែលមានជួយមករបស់តាមដំបងជួយមកទាំងហាងប្រាក់សម្បត្តិតា Honda CB កម្លាំង 400cc តម្លៃវា $2,000 ដុល្លារក្រោះ $13,000 ដុល្លារស្ដាប់បងអាចយកម៉ូតូយកជិះបានបងគ្រប់មកគ្រប់ម៉ាគ្រប់សេរីគ្រប់ពណ៌គ្រប់ដែលមានជួយមករបស់ជួយមកហាងប្រាក់សម្បត្តិចឹងបងមកនេះក៏មានចំណងណាមួយបងអាចជួយឆាចូលផេកខតាមលេខទូរស័ព្ទបងអាសង20ដុល្លារវា $2,000ដុល្លារស្ដាប់បងណា $2,000ដុល្លារស្ដាប់មានជួយបងហើយបងមួយខែត្រឹមតែ80ដុល្លារបងយកម៉ូតូយកជិះបានចឹងសាប់បងមកនេះក៏មានឆ្ងល់ពីបញ្ហាម៉ូតូណាមួយឬក៏បងស្ដាប់ផងតងពីដំណ ্লাই ម៉ូតូណាមួយបងជួយឆាចូលផេកខតាមលេខទូរស័ព្ទឥឡូវនេះផងសូមធ្វើការបត់ LINE តែប៉ុណ្ណេះអរគុណដល់ទីជនចាស់ថ្មីដែលតែងតែគ្រប់គ្រងតាហាងប្រាក់សម្បត្តិក៏ដូចជាភេកតូចតូចតូចសពតងនេះបងជូនពរបងរស់ស៊ីមានបានគ្រប់គ្រងគ្នាជួបគ្នានៅ live តទៅក្រោយទៅណាអរគុណច្រើនជម្រាបលាបងអរគុណសម្រាប់ការ share អរគុណសម្រាប់ការ comment ដ៏ល្អល្អពីបងចង់ជួបគ្នានៅថ្ងៃស្អែកតងខ្ញុំណាអរគុណច្រើនបងជម្រាបលាបងថ្ងៃស្អែកយើងជួបគ្នាតាមដំបង